លេង3 4នាក់ឈរកណ្ដាលទន្លេដាច់បាយដាច់ទឹកចាប់យកស្មៃយកកណោដល់ទន្លេគ្នាចោលកណ្ដាលទន្លេ ពួកគាត់ហ្នឹងគឺជាប្រជាពលរដ្ឋដែលនៅក្បាលតោដែលខ្ញុំបានបង្ហោះហ្នឹងហើយឥឡូវនេះគឺក្រោយពីអ្នកបង្ក្រាបជាយោធានៅចុងភ្លៀងនឹងដេញចុះស្អីក៏ដើរមកឥឡូវនេះប្រពន្ធក៏មកយក បានត្រីខ្លះដែរ ហើយក្រោយពីចាប់ហើយត្រីសាច់អីគេយកទាំងអស់ដែរទាំងមងទាំងស្មាច់ទាំងអីហើយគេយកទាំងត្រីយកទាំងអីទាំងអស់ហើយឲ្យគ្នាចុះទឹកចុះទឹកលុយទឹកដើរទឹកចោលហើយបើសិនជាមានទស្សនភាពបែបនេះមេឃនៅទន្លេនេះវាតែមានអសកម្មភាពមេឃឡើងព្យុះណាបងប្អូនមើលរូបភាពនេះខ្ញុំបានដាក់នេះណាបងប្អូនមើលទៅឃើញហើយបើសិនជាសុកសុកហើយនេះទឹករាក់ដូចគ្នាខែប្រាំងដូចគ្នាកាត់ឡើងពីម្សិលមិញនេះហើយបើសុកសុកវាឡើងមេឃបែបហ្នឹងតែអ្នកណាទទួលខុសត្រូវជីវិតមនុស្សណាអស់លោកអស់លោកធ្វើការអីឲ្យមានទំនួលខុសត្រូវផងខ្ញុំសម្រាប់ប្រជាជនខ្ញុំ ប្រជាជនក្នុងឃុំខ្ញុំថ្ងៃនេះមនុស្សខូចខាងតែក្បាលតោមនុស្សខូចជំរិតទាប្រាក់ពីអ្នកក្បាលតោធ្វើបាបអ្នកក្បាលតោឲ្យចុះដើរកណ្ដាលទន្លេទៅផ្ទះវិញទាំងពុំមានអ្វីតោងទាល់តែសោះពុំមានអីទាំងអស់មានតែធុងតកកមួយហើយមិនឲ្យហូបបាយថាខ្ញុំបំពុលទៀតសំខាន់ចូលមកថាខ្ញុំបំពុលទៀតជំនាញនៅវីដេអូជំនាញនឹងការអះអាងរបស់ជនរងគ្រោះបាត់ល្មើសខ្ញុំអត់និយាយទេបាត់ល្មើសខ្ញុំអត់និយាយទេលោកលោកនេះ បាត់ល្មើសខ្ញុំអត់និយាយថាតើលោកចាប់បាត់ល្មើសអីទេខ្ញុំអត់និយាយខ្ញុំអត់លុកលឿនកិច្ចការងាររបស់លោកប៉ុន្តែអ្វីដែលខ្ញុំនិយាយគឺភាពអគុណធម៌របស់លោកក្នុងនាមលោកជាអ្នកអនុវត្តច្បាប់ក្នុងនាមលោកជាអ្នកអនុវត្តច្បាប់ខ្ញុំអត់និយាយថាតើប្រជាពលរដ្ឋនៅក្បាលតោនោះគិតនេសាទខុសច្បាប់បែបណាខ្ញុំអត់និយាយខ្ញុំអត់លុកលឿនកិច្ចការងាររបស់លោកទេប៉ុន្តែខ្ញុំនិយាយអំពីតើលោកមានគុណធម៌ជាមនុស្សដែរឬទេ ហើយអ្វីលោកតែចិត្តឲ្យមនុស្ស4នាក់ដើរលួយទឹកកណ្ដាលទន្លេទៅផ្ទះក្នុងគំនិតរបស់លោកលោកនឹងគិតថាវាគ្រាន់តែជាទឹករាក់ត្រឹមកភ្លៅប៉ុណ្ណោះវាត្រឹមតែទឹករាក់ត្រឹមចកេះប៉ុណ្ណោះវាមិនធ្វើឲ្យមនុស្សងាប់ទេទន្លេសាបណាលោកលោកចេញទៅធ្វើការលោកពាក់សិតតែអាវពោងលោកខ្លាចងើបតែប្រជាជនរបស់ខ្មែរលោកដេញឲ្យចុះទឹកលោកដកហូតទ្រព្យរបស់លោកធ្វើឲ្យធ្វើទៅលោកលោកធំលោកផ្កាយមួយលោកធ្វើឲ្យធ្វើទៅ លោកចាប់បាត់ល្មើសលោកចាប់ចុះលោកអនុវត្តចុះលោកធ្វើទៅធ្វើទៅបើសិនជាប្រជាពលរដ្ឋនោះគាត់ខុសច្បាប់លោកធ្វើចុះតែលោកត្រូវសណ្ដោងគាត់ទៅទីបញ្ជាការរបស់លោកទៅធ្វើដូចម្ដេចដើម្បីត្រីសម្បូរត្រីសម្បូរគឺក្នុងនាមការពារប៉ុន្តែមិនមែននាំគ្នាបើកដៃឲ្យយួនរោទេលោកអនុវត្តបែបណាខ្ញុំអត់ប៉ះពាល់រឿងអនុវត្តច្បាប់របស់លោកទេប៉ុន្តែខ្ញុំចង់សួរលោកថាតើលោកស្គាល់ទន្លេសាបឬទេលោកកើតនៅលើទន្លេសាបដែរឬទេលោកលើកជប់ជុកជុកជុកនៅកណ្ដាលទន្លេសាបដែរឬទេដែលលោកហ៊ានដេញមនុស្សឲ្យចុះដល់កណ្ដាលទន្លេចេញទៅលោកនេះអំពីខ្ញុំយកលុយប្រជាជនខ្ញុំ50ម៉ឺនគ្រាន់តែអូសយំពេលដែលខ្ញុំស្រែកនៅលើ Facebook យកលុយមកប្រជាជនខ្ញុំវិញខ្ញុំអត់និយាយឈ្មោះលោកទេលោកកុំគំរាមខ្ញុំកុំថាលោកពាក្យសាក់ពាក្យផ្កាយពាក្យដល់លោកខែក៏ខ្ញុំអត់ខ្លាចងាប់ដែរកុំគំរាមខ្ញុំកុំអាមផ្កាយនៅលើស្មាគំរាមខ្ញុំលោកផ្កាយមួយខ្ញុំអត់និយាយឈ្មោះលោកទេដល់ពេលខ្ញុំនឹងនិយាយលោកប្រើមនុស្សប្រើបេះដូងមកនិយាយគ្នាលោកប្រើបេះដូងជាខ្មែរតែសម្ដេចបវរធិបតីលោកអនុញ្ញាតឲ្យលោកមកដើម្បីសង្គ្រោះបឹងទន្លេសាបលោកកុំសង្គ្រោះតែបឹងទន្លេសាបតែលោកសម្លាប់ប្រជាជននៅជុំវិញបឹងទន្លេសាបលោកមកសង្គ្រោះបឹងទន្លេសាបមិនមែនសង្គ្រោះដើម្បីតាំងពិព័រណ៍ទេលោកត្រូវចាំលោកមកសង្គ្រោះបឹងទន្លេសាបដើម្បីស្ដារសេដ្ឋកិច្ចប្រជាពលរដ្ឋនៅជុំវិញបឹងទន្លេសាបឲ្យមានទំនុកចិត្តទៅលើរាជរដ្ឋាភិបាលឲ្យមានទំនុកចិត្តទៅលើការដឹកនាំរបស់រាជរដ្ឋាភិបាលមិនមែនឲ្យលោកមកសម្លាប់ប្រជាជននៅជុំវិញបឹងទន្លេសាបទេដៃម្ខាងអភិរក្សដៃម្ខាងអភិវឌ្ឍខ្ញុំឈឺចាប់ជាងគេគឺលោកដេញប្រជាពលរដ្ឋខ្ញុំឲ្យចុះហែលទឹកកាលពីថ្ងៃទី8ប៉ុន្តែប្រជាពលរដ្ឋរបស់ខ្ញុំ4នាក់2នាក់ប្តីប្រពន្ធស្រី2នាក់ប្រុស2នាក់ដែលលោកដកហូតទ្រព្យរបស់លោកឲ្យចុះទឹកប៉ុន្តែគាត់ថាសុកចិត្តឲ្យលោកបាញ់ចោលគាត់អត់ចុះទេបើគាត់ចុះទឹកចប់ជួសមកដល់គាត់ងឹកតាំងពីអ្នកប្តីប្រពន្ធពីរគូកូនគាត់ក្នុងម្នាក់មានកូន4តែ5នាក់តើណូណាអ្នកចិញ្ចឹមលោកចិញ្ចឹមគេមែនដែលលោកអនុវត្តច្បាប់លលីលលើចុះហើយលោកមកគុំខ្ញុំពមៀនខ្ញុំឲ្យលុបវីដេអូខ្ញុំអត់លុបខ្ញុំមិនធ្លាប់ប៉ះរំលោកទេលោកផ្កាយមួយឲ្យតែលោកធ្វើការលលែលលើបភ្លីបភ្លើខ្ញុំក៏ភ្លើជាមួយលោកដែរ ចាំសម្ដីខ្ញុំឲ្យបានខ្ញុំអត់ខ្លាចលោកទេមនុស្សអត់មានជីវិតប្រមាណទេខ្ញុំ40ឆ្នាំជាងហើយខ្ញុំក៏មិនរស់ប្រមាណលោក60ឆ្នាំហើយក៏មិនរស់ប្រមាណដែរសាងល្អទៅមានអាក្រក់ម្លេះកណ្ដាលទន្លេដែលចិត្តឲ្យមនុស្ស4នាក់ដើរចុះទឹកលុយទៅផ្ទះគ្នាថាបើដកក៏ដកចុះខ្ញុំសុំឆ្នាំងបាយដើរស៊ីតាមទុកអត់តាមទឹកខ្ញុំឃ្លានបាយមិនឲ្យទាំងឆ្នាំងបាយគ្នាស៊ីទៅទៀតទោះបីប៉ុលពតវាអាក្រក់ក៏ប៉ុលពតវាឲ្យបបរប្រជាជនសម័យនោះស៊ីដែរហើយលោកថាខ្ញុំចេះដឹងអីទៅដល់រឿងអ្នកក្បាលតោលលោកខំអ្នកក្បាលតោលបានថ្ងៃនេះលោកឆ្អាបចកោមស្អែកលោកនឹងមកខំប្រជាជនខ្ញុំដាច់ខាតខ្ញុំមិនឲ្យលោកឯងមកខំប្រជាជនខ្ញុំទេអ្នកដឹកនាំនៅក្បាលតោលអ្នកដឹកនាំនៅកោះជីវាំងនៅព្រែកទាល់អនុញ្ញាតឲ្យលោកខំប្រជាជនគេតែខ្ញុំយកក្បាលទៅដូរមិនអនុញ្ញាតឲ្យលោកមកពុករលួយខំប្រជាជនខ្ញុំបានតាមចិត្តទេលោកឈឺចិត្តជាងគេនឹងប្រាប់ណាសំណាងដែលអ្នកដែលលុយទឹកកាត់ទលេមិនមែនជាប្រជាជនឃុំកំពង់ភ្លុកខ្ញុំបើសិនជាប្រជាជនឃុំកំពង់ភ្លុកខ្ញុំវិញខ្ញុំប្តឹងលោកដល់សម្ដេចនោះខ្ញុំឲ្យប្រជាជនខ្ញុំធ្វើពាក្យបណ្ដឹងទៅដល់សម្ដេចបទល្មើសបណ្ណាក៏ដោយខ្ញុំសូមបញ្ជាក់និយាយនេះខ្ញុំបានអះអាងថាខ្ញុំកាងបទល្មើសទេខ្ញុំគ្រាន់តែនិយាយថាបទល្មើសយ៉ាងណាក៏ដោយលោកអូពួកខិតទៅដល់ទីបញ្ជាការរបស់លោកត្រឹមពីពីពីកែងសៀវវត្តដបងមកចុងគ្នាពួកខិតឆ្លងមកយកគ្នាបានលោកទៅធ្វើដែរធ្វើកំណត់ហេតុធ្វើសដីអុយអុយអុយឲ្យលោកឲ្យផ្ដិតមីដៃទៅផ្ដិតមីដៃរួចលោកត្រូវដោះលែងឬលោកត្រូវបញ្ជូនបើលោកត្រូវដោះលែងលោកត្រូវធ្វើវិន័យអន្តរការលោកត្រូវសហការជាមួយនឹងខណ្ឌរដ្ឋបាលជលផលមិនមែនលោកជាអ្នកសម្រេចទេពីព្រោះកងកម្លាំងប្រដាប់អាវុធមិនមានសិទ្ធិផាកពិន័យអន្តរការទៅលើបទល្មើសនេសាទនៅបឹងទន្លេសាបទេលោកត្រូវដឹងលោកកុំថាខ្ញុំចេះតែនិយាយនិយាយពីច្បាប់លោកចេះច្បាប់ខ្ញុំក៏ចេះច្បាប់ដែរលោកបានមើលច្បាប់ជលផលថ្មីហើយទេមាន15ចំពុក103មាត្រាមាន32ទំព័រខ្ញុំមើល3ដងខ្ញុំមិនមាននិយាយលេងសើចមិននឹមមិននឹមជាមួយនឹងលោកខ្ញុំមិនចេះច្បាប់ជលផលទេច្បាប់ថ្មីឡាយរបស់លេខាដោយបកគោណានៅថ្ងៃទី28ខែមិថុនាឆ្នាំ2025ច្បាប់ដែលចេញចុងក្រោយបំផុតសម្រាប់ការប្រើប្រាស់នៅបឹងទន្លេសាបមាន15ចំពុក103មាត្រាមាន32ទំព័រមាន2ឧបសម្ព័ន្ធលោកកំថាអេចេះតែនិយាយច្បាប់និយាយពីច្បាប់អានមាត្រាឲ្យចប់រាប់ចំពុកឲ្យគ្រប់ឲ្យដឹងថាច្បាប់ថ្មីមានប៉ុន្មានទំព័រមានប៉ុន្មានចំពុកមានប៉ុន្មានមាត្រាខ្ញុំអាន3ដងមុននឹងខ្ញុំហ៊ានតបទូមតិជាមួយនឹងលោកលោកអាក្រក់ពេកហើយលុយគឺជាគំនិតនៅក្នុងខួរក្បាលរបស់ហើយលោកចង់ពមៀនខ្ញុំខ្ញុំនិយាយឲ្យហើយបើលោកលួចបាញ់ខ្ញុំចោលឬក៏លោកសម្លាប់ខ្ញុំឬក៏លោកប្តឹងខ្ញុំដាក់គុកខ្ញុំនិយាយឲ្យហើយខ្ញុំការពារអ្នកទន្លេសាបជុំវិញបឹងទន្លេសាបលោកមិនមែនដេញតែអ្នកក្បាលតោលឲ្យដើរលួចកាត់ទឹកទេលោកដេញប្រជាជនខ្ញុំឲ្យលួចកាត់ទឹកតែប្រជាជនខ្ញុំគាត់អត់ចោះខ្ញុំញាក់សាច់ថ្ងៃនោះគឺខ្ញុំយកត្រីឆ្អើ2000ក្រាស់ប្រហុកម៉ាំនិងថ្នាំទៅប្រាសាទតាមាន់ថ្ងៃទី8ខែមិថុនាកន្លងទៅប្រហែលថ្ងៃនេះខ្ញុំនៅប្រាសាទតាមាន់ប្រជាពលរដ្ឋខ្ញុំទេទៅខ្ញុំថាបងគេចាប់ខ្ញុំហើយឥឡូវនេះគេឲ្យស្មាច់ឲ្យទុកខ្ញុំវិញទេគេឲ្យខ្ញុំលួចទឹកទៅផ្ទះហើយកុំចោះខ្ញុំប្រាប់ខ្ញុំនិយាយភាសាមួយបងប្អូនខ្ញុំនិយាយតែចឹងហើយកុំចោះទឹកឲ្យសោះហើយនៅលើទូកឲ្យទឹកបាញ់ចោលឲ្យទឹកបាញ់ចោលទាំង4នាក់ហើយកុំចោះទឹកឲ្យសោះឲ្យបាញ់ចោលហើយអង្គុយលើទូកអូសនាអូយកដាក់គុកយកយ៉ាងទៅដោះបើគាត់មកអូយកឲ្យគេដាក់គុកសួរសួរប្រជាជនខ្ញុំខ្ញុំនៅប្រាសាទតាមាន់ខ្ញុំប្រាប់តង់ឡើងខ្ញុំទៅដល់ប្រាសាទតាមាន់ខ្ញុំយកទៅឆ្អើយកអីទៅជូនកងទ័ពជើងមកខ្ញុំគោរពណាស់កងទ័ពខ្ញុំធ្វើគ្រប់យ៉ាងខ្ញុំធ្វើគ្រប់យ៉ាងកងទ័ពនៅព្រំដែនខ្ញុំធ្វើគ្រប់យ៉ាងខ្ញុំសុខចិត្តអត់មាត់ខ្ញុំខ្ញុំសុខចិត្តអត់មានម៉ូតូថ្មីជិះខ្ញុំសុខចិត្តអត់មានមហូបឆ្ងាញ់ហូបខ្លួនឯងហើយលោកធ្វើបាបប្រជាជនខ្ញុំពេកហើយលោកត្រឹមតែផ្កាយមួយលោកប្រហើនប៉ុណ្ណេះលោកពាក្យដល់លោកខែលោកប្រហើនប៉ុណ្ណាទៅហើយលោកប្រមានខ្ញុំបើខ្ញុំលុបវីដេអូខ្ញុំប្រាប់មនុស្សខ្ញុំនិយាយស្រួលខ្ញុំសហការខ្ញុំលុបនិយាយមិនស្រួលសុំទោសខ្ញុំប្រឹងលោកឯងវិញសម្ភារជនរងគ្រោះឲ្យថតคลิปទុកជាផុសតាងកុំឲ្យផ្កាយមួយប្រកែកបានមានអស់ហើយមានអស់ហើយខ្ញុំបានផ្ញើវីដេអូទៅកាន់ភូមិភាគទាំងអស់មានអស់លោកចង់ធ្វើអីក៏ច្បាប់ធ្វើតែខ្ញុំអត់និយាយឈ្មោះលោកទេខ្ញុំជឿចិត្តក្នុងនាមជាអ្នកទលេសាបខ្ញុំជឿចិត្តនៅពេលដែលផ្ទុះមកដល់ម្ដងម្ដងគឺទឹករលកទោះបីទឹកទល់ចង្កេះក៏ដោយកម្ពស់1.75ម៉ែត្រដូចខ្ញុំខ្យល់ផ្ទុះវៃតែពីរភ្លឹបលិចក្បាលបាត់រលកនៅទលេសាបប្រប៉ិនទុកកម្ពស់2ម៉ែត្រ 3ម៉ែត្រឡើងទៅលើចាវូភ្លឹបមនុស្សនៅក្នុងទឹកទោះបីជាទឹកនេះមិនចកេះក៏ដោយនៅពេលដែលមានព្យុះភ្លៀងភ្លៀងហើយលោកឯងចិត្តដាច់ឲ្យមនុស្សដើរកាត់ទលេទលេ3គីឡូដីបើទុកមន្ត្រីបែបនេះនៅទលេសាបមិនមែនមកសង្គ្រោះទលេសាបទេគឺមកសម្លាប់អ្នកទលេសាបត្រីពិតជាចង់បានណាអភិវឌ្ឍពិតជាចង់ហើយអភិរក្សក៏អភិរក្សពិតជាចង់ហើយតែត្រូវតែអភិវឌ្ឍផងប្រជាជនណាជីវិត4ណាគាត់មានប្រពន្ធ4នាក់តែគាត់មានកូនប្រមាណនៅក្នុងបន្ទប់មនុស្សប្រុសទាំងអស់ហើយវាយកកូនទៅកុំកុំយកក្នុងយកកូនដែរកុំឲ្យចូលឡើងខ្ញុំមិនមែនចេះតែនិយាយអត់មានផុសតាងទេមានផុសតាងលេងទេបាននៅតុលាការចង់ប្រឹងខ្ញុំខ្ញុំក៏រីករាយប្រជាជនណាហើយនិយាយថាវាចេះឈឺឆ្អាលរឿងអ្នកក្បាលតោសោះខ្ញុំប្រាប់ទៅអ្នកក្បាលតោថាខ្ញុំលូកដៃជួយអ្នកក្បាលតោមិនមែនខ្ញុំចង់ទៅចូលឈ្មោះអ្នកក្បាលតោទេខ្ញុំប្រាប់មេភូមិក្បាលតោអសន្ទុះសមាជិកភូមិអនុភូមិថាខ្ញុំអត់ទៅលូកដៃយកស្លឹកឆ្នោតពីអ្នកក្បាលតោទេបាត់ដបងខ្ញុំមិនទៅទេប៉ុន្តែខ្ញុំចង់ប្រាប់ថាថ្ងៃនេះអ្នកឯងហ៊ានខំអ្នកក្បាលតោពេលនេះអ្នកឯងឆ្អាបចង្គមអ្នកឯងនឹងខំអ្នកកំពុងភ្លុកខ្ញុំបាននិយាយរួចហើយថាដោះស្រាយជាបន្ទាន់ខ្ញុំមានវីដេអូទៀតខ្ញុំមានវីដេអូទៀតម៉ាក់ម៉ាអើយឯងមើលกระดาษដែរអាសាមើលกระดาษដែរបោះសមុទ្របុននេះគេឃើញលង្ហីกระดาษឡើងធ្លាក់กระดาษហើយមើលម៉ាស៊ីនមើលឡើងមកមើលម៉ាស៊ីនដូរกระดาษឲ្យម៉ាស៊ីនសដូរដាក់ទៅក្រោមអានោះដាច់ដាច់អត់ដាច់ដាច់ប្រហែលស្លាប់ឃើញឃើញអត់មើលណាមើលដាក់នោះអាដាច់ដាច់ខ្ញុំចាំបោះឡើងវិញបោះសាថ្មីជ្រេមកជ្រេចេញกระดาษសិនមកលើកទាំងអស់លើកទាំងអស់ចេញមក50ជាងមកមើលម៉ាស៊ីនមកមើលប៉ាលពលអត់អត់មានឲ្យជួយមើលហើយជាមកមើលឲ្យដកกระดาษដកកែកែទី1អាកែលើនោះអស់กระดาษហ្នឹងអស់กระดาษហើយយកអាកែក្រៅលើមកដាក់កាក់ក្រោមដាក់កែលើវិញដាក់กระดาษចូលហើយមិនមែនជាករណីលើកទី1ទេលោកខ្កាយមួយនេះបើតាមលឺរឿងមកមិនមែនធ្វើបាបខ្មែរជាលើកទី1ទេច្រើនករណីលួចចោលលួចចោល យ៉ាបា ខ្ញុំគោរពណាស់កងទ័ពខ្ញុំគោរពណាស់ អ ដាក់กระดาษសិនទៅចាំប៉ាចុចពីនេះទៅដោយសារវាអស់กระดาษ នេះធ្លាក់មក ប្លែកប្លែកអស់ចេញហើយទៅណាដែរអូខេខ្ញុំគោរពណាស់កងទ័ពខ្ញុំកម្រនិយាយអីឲ្យប៉ះពួកប៉ុន្តែខ្ញុំសុំកងទ័ពនៅនៅខាងមុខទុកម្ដុំខ្ញុំសុំប្រលះអ្នកនៅក្បែរឯងខ្ញុំសិនដើម្បីជាគំរូល្អមន្ត្រីពុករលួយគឺជាមន្ត្រីមិនមែនមិនមែនមន្ត្រីគណៈបកកណ្ដាលអំណាចក៏មានអ្នកល្អដែរខ្ញុំមិននិយាយកាន់ជឿកុំនិយាយលាបពណ៌ម៉ៃចុះខ្ញុំអត់គ្រប់គ្រងប្រសាសន៍សម្ដីបែបហ្នឹងជាហ៊ានគេមកទលេសាបគេដែរទៅធ្វើដូចគាត់ភូមិភាគ5ភូមិភាគ4មកកណោភូមិភាគ5ជុំវិញបឹងទលេសាបគេដែរធ្វើដូចគាត់គេធ្វើចរិតព្រៃផ្សែងចុះមិនកើតមិនមែនលើកទី1ទេក្បាលតោទេណាប្រជាជនខ្ញុំថ្ងៃទី8គេធ្វើចឹងដែរគាត់ដេញឲ្យចុះទឹកគាត់យកស្មាច់ទៅថែហើយមនុស្សស្រី2នាក់មនុស្សប្រុស2នាក់ប្តីប្រពន្ធគាត់2គូទៅអូម៉ូនិយមនៅក្រៅកសៀវបាត់ដំបងចូលចូលទៅក្បាលទបខ្មោចរបស់លោកមន្ត្រីចូលមកក្បាលចូលមកថាខ្ញុំបំពុលទេមកមិញខ្ញុំហោះតែវីដេអូមួយពីរកាត់ចេញកន្លែងណាខ្ញុំកាត់ចោលផងខ្ញុំទុកមុខឲ្យកន្លែងគេនិយាយឈ្មោះខ្ញុំទុកមុខឲ្យខ្ញុំកាត់ចោលទៀតខ្ញុំអត់បង្ហោះទៀតខ្ញុំអត់ផោះខ្ញុំទុកមុខឲ្យលោកកាយខ្ញុំខ្លាចអស់កាយពីស្មាតែបើលោកឲ្យទបខ្មោចមកវាយខ្ញុំមក report ខ្ញុំចាំខ្ញុំកំដរយ៉ាងច្រើនអស់ពេកមួយយ៉ាងច្រើនអស់ទូនីតិនៅសាលាឃុំបើអស់អានឹងហើយអត់មាននរណាឈូឆ្អាលទៅជួយខ្ញុំទេយ៉ាងច្រើនជើបគុកម្ដងទៀតខ្ញុំលឹកជឿខ្ញុំអត់អ៊ូទេនរណាគេជេរខ្ញុំអាចជើបគុកជើបគុកដើម្បីប្រជាជនមានន័យខ្ញុំមិនមែនជាមនុស្សកំសាកខ្លាចគុកមិនហ៊ាននិយាយរិះគន់មន្ត្រីអសកម្មមន្ត្រីពុករលួយមន្ត្រីខលខូចមន្ត្រីគ្របលពៅអីហ្នឹងទេមន្ត្រីគ្របលពៅមន្ត្រីទុរេនមន្ត្រីមងអូអានេះមន្ត្រីប្រយុងមងប្រយុងបងប្អូនបងប្អូនមិនស្គាល់មងប្រយុងបងប្អូនស្គាល់សំណាញ់យ៉ាងម៉េចជើងវាដូចគ្នាក្រឡា3ហ៊ុនកន្លះសាច់អំបោះទន់ប្រវែងមិនដល់100ម៉ែត្រទេព្រោះត្រូវការប្រើអូសដោយកម្លាំងទោះបីជាចង់អូស200ម៉ែត្រក៏អូសអត់រួចដែរខ្សែតាក់តែតាក់ខ្លួនអ្នកដើរអូគឺគឺថៃមកខាងម្នាក់ចេះមនុស្សពីរនាក់ចាំស្អាងទៅវិញទៅមកដើម្បីដោះជប់មានត្រីកញ្ចុកមានតែចកែងមានតែអីតាមធ្លាក់3ហ៊ុនកន្លះវេទនាណាស់ទម្រាំបានលុយ50000 100000យកមកចិញ្ចឹមកូនរៀនជួមុខខ្ញុំអត់ប៉ះទេខ្ញុំមិនប៉ះក៏ខ្ញុំមិនទៅមានរឿងឲ្យជាមួយពួកគាត់តែ តែទាហាននៅទលេសាបនេះក៏គាត់មិនប្រហើនក៏ខ្ញុំអត់ប៉ះអត់អីខ្ញុំបុកម្ដងជូនគាត់នៅនេះខ្ញុំជូនម្ដងជូនធប់មូសជូនមុងជូនកតេលខ្ញុំទៅសួរសុខទុក្ខគាត់មិនមែនទៅសួរសុខទុក្ខដើម្បីយកលេសស្អីមួយទេគឺខ្ញុំធ្វើដើម្បីលើកទឹកចិត្តគាត់ឲ្យគាត់ជួយការពារទលេសាបឲ្យបានល្អតែមិនមែនឲ្យគាត់មកសម្លាប់ទលេសាបទេខ្ញុំប្រាប់ប្រជាជនជុំវិញបឹងទលេសាបអាខប់កន្លងមកហើយយួនពេញទលេមកល្មើសពេញទលេត្រីខ្លះចង់ដាច់ពូជសង្ឃឹមមន្ត្រីជំនាញធ្វើការមិនមានប្រសិទ្ធភាពដាក់កងកម្លាំងផ្សេងផ្សេងមកឃើញមិនមានប្រសិទ្ធភាពចុងក្រោយនៅពេលដែលរដ្ឋាភិបាលសម្រេចដាក់ទាហានមកដាក់យោធាមកឃើញមានប្រសិទ្ធភាពល្អពួកយើងសប្បាយចិត្តពួកយើងរីករាយយើងគោរពយើងស្រឡាញ់ប៉ុន្តែនៅពេលដែលអស់លោកយកអំណាចយកអញ្ញាសិទ្ធិមកអនុវត្តយ៉ាងព្រៃផ្សៃអគុណធម៌ខ្ញុំក៏អត់ទុកអ្នកដែរខ្ញុំអត់ខ្លាចខ្ញុំគ្មានអីទេនឹងលើខ្លួនរបស់ខ្ញុំមិនមានលុយសូម្បីតែ1000ដុល្លារនៅលើផ្ទះទេខ្ញុំអត់ខ្វល់ខ្ញុំមានតែមករស់តែជំរាបគេថាមុងប្រយងគេមិនឲ្យអូកាឡាម៉ានក៏គេមិនឲ្យអូដែរនៅក្នុងច្បាប់ប៉ុន្តែខ្ញុំខ្ញុំថាច្បាប់ពិតណាស់ថាគេមិនឲ្យអូនៅពីច្បាប់ពីមុនតែច្បាប់ឥឡូវនៅតារាងនៅឧបសម្ព័ន្ធទី2នៅកន្លោនលេខ42 43និង44បានសរសេរយ៉ាងច្បាស់មងអូសដោយដៃក្រឡា1.5សង់ទីម៉ែត្រឡើងនិងមិនលើស100ម៉ែត្រអាចនេសាទបាននៅរដូវបិទនេសាទមិនមងភូមិទេមិនមងស្រុងទេមិនស៊ីបទាំងកៅទេទោះបីជាចង់អភិរក្សក៏ត្រូវតែសម្លឹងមើលឆ្នាំងបាយរបស់ប្រជាជនរាប់ម៉ឺននាក់ជុំវិញបឹងទន្លេសាបដែរអស់លោកខ្ញុំអត់ចង់បានដល់ខែដល់ថ្ងៃផ្ដិតមេដៃស្នើសុំរោដើម្បីបំពេញច្បាប់ទេខ្ញុំចង់បានអ្វីដែលច្បាប់សរសេរហើយធ្វើតាមច្បាប់អនុវត្តតាមច្បាប់អេ1000សលាស្លឹកអាមើលវាមានលោតសញ្ញាអីឲ្យអត់និយាយដាច់ហើយដូច្នេះហើយខ្ញុំសូមប្រាប់ខ្ញុំអត់ប៉ះពាល់កម្លាំងជារួមទេប៉ះពាល់ទេប៉ុន្តែខ្ញុំសូមប៉ះពាល់បុគ្គលបុគ្គលនេះខ្ញុំសំណូមពរដល់ថ្នាក់ដឹកនាំលេខទូរស័ព្ទខ្ញុំ06074 348ថ្នាក់ដឹកនាំចង់ដឹងឈ្មោះអីនៅណាខ្ញុំជម្រាបជូនខ្ញុំសូមដូរចេញពីទលេសាប្រហើនណាខូខើណាយងខ្នងណាពុករលួយណាស៊ីតបែកពោះហើយយកសិទ្ធិអំណាចដល់គម្រាមគុំខ្ញុំគេថាចាំមើលអ្នកកំពុងផ្លុកចេញរីម៉ងក៏គេចាប់ម៉ងចេញធ្វើអីគេចាប់នោះខ្ញុំថាខ្ញុំនិយាយលើកនេះបើប្រជាជនរបស់ខ្ញុំចេញរោមិនបានខ្ញុំដល់លើខ្ញុំអត់នៅស្ងៀមទេខ្ញុំអត់នៅស្ងៀមទេពីព្រោះពេលខ្លះកុំហួសហេតុពេកខ្ញុំដឹងថាអស់លោកអនុវត្តច្បាប់ប៉ុន្តែច្បាប់នៅទីនេះត្រូវតែឲ្យឆ្នាំងបាយប្រជាជនរស់ផងខ្ញុំអត់ទាមទារឲ្យអស់លោកបើកឲ្យអូសប្រយងទេអត់សំទោសឲ្យអូសស៊ីបអូសយ៉ាងកៅឲ្យឲ្យធ្វើអីទេខ្ញុំអត់ទាមទារឲ្យអស់លោកឲ្យដាក់បកាំងមកជាងទលេទេតែខ្ញុំទាមទារឲ្យអស់លោកអនុវត្តតាមច្បាប់ថ្មីដែលនិយាយឲ្យកុំឆ្លើយដាក់គ្នាឆ្លើយដាក់គ្នាខ្ញុំនិយាយត្រង់គុំភាគ5គេអនុញ្ញាតឲ្យរោអត់តែលោកនោះលោកធំមួយនៅក្នុងគ្នាញ៉ាំព្រឹកមិញលេងចាប់ទៀតលេងចាប់ទៀតថាដាច់ខាតមិនឲ្យរោដាច់ខាតមិនឲ្យរោចឹងបានថាពេលខ្លះខ្ញុំសូមនិយាយថាខ្ញុំមិននិយាយដើម្បីនរណាទេបាត់ល្មើនៅតែចាប់បាត់ល្មើនៅតែចាប់គ្រប់ត្រូលឲ្យចាប់បាត់ល្មើគ្រប់ត្រូលឲ្យអនុវត្តច្បាប់ចាប់អស់ពួកអាឆក់ចិត្តអាថក់ទៅអាវុធមើលអារោក្នុងលោអាស្អីស្អីចាប់ទៅខ្ញុំនិយាយប្រជាជនខ្ញុំប្រាប់ឲ្យហើយបារាចិត្តលោគេចាប់ មកប្រាប់ខ្ញុំខ្ញុំពិចារណាអាចនឹងពិចារណាទៅជួយខ្លះបើរាយក្រៅលោហើយស្របច្បាប់ហើយគេបំពេញគេធ្វើបាបទេមកខ្ញុំឲ្យលឿនអត់លុយទិញសាំងក៏ខ្ញុំខ្ចីលុយគេទិញសាំងទៅដែរខ្ញុំប្រាប់ឲ្យហើយតែបើរកក្នុងលោរកបាត់ល្មើសឆក់ត្រីអូស៊ីបអូយ៉ាងកើក្នុងលោអភិរក្សជាគុកទៅកុំទេមកខ្ញុំប្រជាពលរដ្ឋខ្ញុំក៏ខ្ញុំនិយាយពាក្យនោះដែរខ្ញុំអត់មានចេះតែការពារប្រជាជនខ្លួនឯងខ្ញុំនៅសល់ពេលតែមួយឆ្នាំទៀតទេខ្ញុំសល់ពេលតែមួយឆ្នាំទៀតខ្ញុំអស់អាណត្តិហើយតែបើមុននឹងអស់អាណត្តិខ្ញុំត្រូវការពារឲ្យដល់ចុងបញ្ចប់នៃអាណត្តិរបស់ខ្ញុំមិនមែនជាមន្ត្រីដែលមានតួនាទីត្រឹមតែជំទប់ទី2ក្នុងអាណត្តិទេតែខ្ញុំគឺជាមន្ត្រីដែលឈឺឆ្អាលចំពោះប្រជាជនទូទាំងឃុំលោកត្រូវដឹងលោកច្រឡំមនុស្សហើយដែលមកគម្រាមខ្ញុំគម្រាមអ្នកដែលរងគ្រោះថាបើមិនឲ្យខ្ញុំបើខ្ញុំមិនលុបវីដេអូទេគេនឹងមិនឲ្យទុកស្មាច់ទៅពួកគាត់វិញទេម្ចាស់ខ្លួនភ័យញើទៅទុតទេមកខ្ញុំឆាតមកខ្ញុំឲ្យខ្ញុំលុបខ្ញុំថាខ្ញុំមិនលុបទេខ្ញុំបាននិយាយឈ្មោះគាត់ទេបើគាត់រកដាក់ខ្លួនឲ្យគាត់ទេមកខ្ញុំខ្ញុំថតវីដេអូខ្ញុំថតសម្លេងទុកឲ្យគាត់ទេមកខ្ញុំខ្ញុំថតសម្លេងទុករាយការណ៍ទៅឲ្យមេរាយការណ៍ទៅឲ្យថ្នាក់លើមកខ្ញុំបាននិយាយឈ្មោះគាត់ទេកុំឲ្យគាត់មានខ្លួនបើគាត់មានខ្លួនមានន័យថាគាត់ប្រព្រឹត្តហើយប្រើតបខ្មោច Facebook រាប់រយអ្នកចូលមកខមមិនជេរខ្ញុំសិតតែព័ត៌មានបំពុលសួរអ្នកទលេសាបខ្ញុំបំពុលឬខ្ញុំនិយាយត្រូវប្រជាជនទលេសាបរស់នៅតែបែបណាអស់លោកមកនៅទលេសាបអស់លោកដឹងលោកទៅណាលោកពាក្យសតអាវពងលោកបាំងសត្វតែឆាត់លោកខ្លាចខ្មៅលោកពាក្យសត្វតែវ៉ែនតាខ្មៅលោកខ្លាចខូចភ្នែកតែប្រជាជនអូរយះជើងរយះដៃដៅប្រេះមុខអត់ទឹកស៊ីដៃស៊ីជើងស៊ីដល់ពងទីឡអាពងតពងអីក៏មិនហ៊ានឈប់ផងព្រោះអត់កស៊ីមិនមែនមនុស្សនៅទលេសាបទាំងអស់សិតតែបាត់ល្មើសទេខ្ញុំស្អប់ជាងគេគឺអ្នកដែលមិនស្គាល់ទលេសាបឲ្យតែឃើញត្រីអីមួយចូលខមមិនណាខ្ទេចអស់ហើយអាលាយអស់ហើយត្រីទលេសាបមួយឆ្នាំមួយឆ្នាំរាប់ពាន់តោនហើយលោកឃើញ4 500គីឡូ100 200គីឡូលោកគេអាលាយអស់ហើយត្រីរាប់ពាន់តោនជុំវិញបឹងទលេសាបលោកការពារឲ្យតែល្អទៅហើយអ្នកមិនដឹងខ្យល់នៅណានេះនៅឲ្យតែឃើញត្រីគេដាក់ថតច្រើនអាលាយអស់ហើយងប់លាយអស់ហើយមិនការពារមើលប្រភេទត្រីផងមើលប្រភេទត្រីផងដូចខ្ញុំតែនិយាយឲ្យល្មមឲ្យច្បាពោតមកច្បាពោតទុកឲ្យ100ឆ្នាំមិនរោវាក៏វាកើតឆ្ដោដែរ100ឆ្នាំអត់រោវាក៏វាអត់កើតឆ្ដោដែរខ្ញុំឮថាដូរអត់បានទេពីព្រោះខ្សែធំបានខ្ញុំឡាយខ្ញុំជឿចាប់ពុករលួយឲ្យប៉ុណ្្នឹងហើយដូរមិនបានខូចគេខូចឯងអស់អាគេក៏គ្នាគេតស៊ូចង់ងាប់គេការពារចង់ងាប់ហើយដើរតែយកលុយគាត់ជួបខ្ញុំពីរដងដែរគាត់ស្គាល់ខ្ញុំគាត់ដឹងថាខ្ញុំមនុស្សមាត់ឆៅគាត់និយាយលៀមដាមរហូតតែខ្ញុំពេលខ្ញុំទៅជួបដោះស្រាយរឿងបញ្ហាប្រជាពលរដ្ឋអត់ទេដកទុកដកណាស្អីគេដល់ក៏ដកដែរស្អីក៏ដកដែរខ្ញុំទៅអត់ឲ្យទេតែម្នាក់ផ្សេងទៅឲ្យមូលហេតុអីខ្ញុំអត់ដឹងទេខ្ញុំទៅឯនេះអត់ឲ្យស្អីឡើងអ្នកផ្សេងគេទៅឲ្យក៏ខ្ញុំទៅឲ្យលុយទេខ្ញុំប្រាប់ខ្ញុំទៅដោះស្រាយរឿងនេះឯងចាប់ប្រជាជនខ្ញុំនៅក្រៅលោឬក៏ចាប់ប្រជាជនខ្ញុំនៅក្បែរលោតម្រុយវាងឲ្យខ្ញុំដោះស្រាយឲ្យលុយខ្ញុំមកចាប់ខ្ញុំអត់ទេត្រូវមើលព្រះរាជក្រឹត្យស្ដីពីការកាត់លោនេសាទនៅឆ្នាំ2002តើព្រំប្រទល់លោនេសាទនៅត្រឹមណាបើលោកចង់ឲ្យត្រីសម្បូរលោកចង់អភិរក្សអូខេទទួលស្គាល់ចូលកន្លែងអភិរក្សព្រមានធ្វើកិច្ចសន្យាលើកទី1លើកទី2លើកទី3បញ្ជូនឈ្មោះមកអាជ្ញាធរមានសមត្ថកិច្ចប្រជាជនបងឯងកំណត់ហេតុ3ដងហើយនៅក្បែរលោតែនៅក្រៅនិយាយក្រៅនៅក្រៅលោខ្ញុំចង់ឲ្យត្រីសម្បូរខ្ញុំអត់ឲ្យចូលទៅក្បែរទេពេលដែលត្រីវាជះចេញពីលោមកកុំឲ្យវាជះបងទុកខ្ញុំ200ម៉ែត្រកុំចូលតែបើវាចូលកុំចាប់រមៀនសិនធ្វើកិច្ចសន្យាសិនបញ្ជូនឈ្មោះមកឲ្យឃុំសម័យពាក់ព័ន្ធឲ្យប្រមានឲ្យណែនាំគម្រប់3ដងឲ្យមេឃុំឬមេភូមិទៅធ្វើកិច្ចសន្យាបើមានលើកទី4ខ្ញុំចាប់បញ្ជូនករណីមិនរៀងចោលតែនេះអត់ទេលើកទី1គ្នាស្វែងគុំចង់រីអាចរីណូអូគ្នាតណត់តណៃអូទុបអូស្មាច់គ្នាយោម៉ងនេះតណត់គ្មានពាក្យថាណែនាំខ្ញុំយល់ថាលោកអនុវត្តបញ្ជា តែបញ្ជាក៏ត្រូវតែមានចន្លោះបេះដូងដែរបេះដូងជាសាច់ក៏ប៉ុន្តែវាមានប្រហោងសម្រាប់បង្ហូរឈាមគ្មានបេះដូងណាគេធ្វើពីដែកទេបេះដូងជាសាច់ប៉ុន្តែធម្មជាតិផលិតឲ្យមានប្រហោងសម្រាប់បង្ហូរឈាមតែលោកអត់មានទេអត់មានទេមឹងមឹងប្រាប់ខ្ញុំអត់ទ្រាំហេកុំមកគម្រាមខ្ញុំតែមិនគាត់មនុស្សទេមកខ្ញុំ3នាក់ឲ្យខ្ញុំលុបវីដេអូខ្ញុំថាមិនត្រឹមតែអត់លុបទេថែមវីដេអូជូនមួយទៀតបន្តិចទៀតថែមអាយកលុយប្រហែលប្រហែលទៀតថែមអាសំលេងចរចាគ្នានឹងលុយប្រហែលប្រហែលទៀតថែមឲ្យទៀតមានទៀតថែមអា80ម៉ឺនមិនចូលទៀមលៀនថែមឲ្យទៀតថែមអាបាញ់លុយឲ្យវិញបាញ់លុយទៅបាញ់លុយមកទៀតទៅឆែក ABA ឆែក AC ឲ្យគេឆែកឲ្យទៀតប្តឹង ACU ទៀតបើចង់លេងជាមួយខ្ញុំខ្ញុំលេងកំដរបានដាក់ពាក្យប្តឹងទៅធនាគារ ABA AC លីដានណាដែលបាញ់លុយឲ្យ50ម៉ឺនណាដែលបាញ់លុយឲ្យមកវិញដើម្បីយកទៅឲ្យប្រជាជនវិញដល់ពេលដែលខ្ញុំស្រែកតាម Facebook បើខ្ញុំអត់ស្រែកស៊ីដាច់បាត់ហើយបើខ្ញុំអត់ដាច់អាកកបាត់ហើយបើខ្ញុំអត់ស្រែកចាំបាច់កកទៅលៀនបាត់ហើយខົບគិតប្រព្រឹត្តអំពើពុករលួយជាប្រព័ន្ធហើយថានិយាយមានមកដល់អត់និយាយមានជនរងគ្រោះនេះអស់លុយគាត់តាមឯណាខ្ញុំដឹងហើយតែជនរងគ្រោះនេះអស់លុយប្រជាជនខ្ញុំនេះអស់លុយដល់ពេលខ្ញុំស្រែកខ្លាំងយកលុយឲ្យវិញបើឯងមិនប្រព្រឹត្តឯងយកលុយឲ្យវិញទៅបើលុយចេញពីដៃគាត់ហើយបើត្រឹមតែមកនិយាយគ្នាលុយអត់ទៅដល់ដៃលោកឯងខ្ញុំអត់និយាយខ្ញុំថាចាត់ទុកថាប្រជាជនខ្ញុំគិតកុហកខ្ញុំថានេះឲ្យហើយឲ្យវិញទៀតស្បត់ឲ្យតាកាច់ទៅតាមបានប្រព្រឹត្តទៅតែស្បត់មិនកើតលុះពលលួយមានស្បត់របស់រឿងមួយមកគម្រាមខ្ញុំមិនកើតកំភ្លើងជួងក្បាលខ្ញុំអត់ខ្លាចផងមកខ្លាចលោកឯងគម្រាមប្រហែលម៉ាត់ហ្នឹងអត់ទេព្រោះខ្ញុំអត់ខុសខ្ញុំអត់ខុសខ្ញុំការពារប្រជាជនរបស់ខ្ញុំការពារភាពត្រឹមត្រូវរបស់អ្នកទលេសាបអ្នកទលេសាបអរគុណដែលបានមកការពារឲ្យប៉ុន្តែអ្នកទលេសាបក៏សូមរស់សូមរស់ក្នុងភាពថ្លៃថ្នូរជាមនុស្សមិនមែនរស់នៅបែបសត្វដែលត្រូវចុះដើរចម្ងាយរាប់គីឡូដីទេថ្ងៃនេះខ្ញុំមិននិយាយថ្ងៃស្អែកលោកឯងឲ្យប្រជាជនខ្ញុំលុយកាត់ទលេមកខ្ញុំនិយាយជំនួសអ្នកក្បាលតោនបើអាញាធោគេមិននិយាយខ្ញុំនិយាយជំនួសដើម្បីជាជំងឺការពារជាខែលការពារប្រជាជនខ្ញុំកុំឲ្យជួបមន្ត្រីប្រភេទនឹងទៀតលោកអនុវត្តអនុវត្តអីទៅអនុវត្តច្បាប់អនុវត្តធ្វើធ្វើទៅបងឯងយកទៅធ្វើអីទៅធ្វើទៅបងឯងឲ្យទៅគិតខុសបងឯងចាប់តែមើលហងទោះបីជាក្នុងច្បាប់ជលផលក៏ក៏បានសរសេរដែរអ៊ីនៃអន្តរការគេមិនចាក់គុកទាំងអស់ទេយល់ទេគេមិនចាក់គុកទាំងអស់ទេធ្វើឲ្យក៏គុកធ្វើក៏គុកអាអូប្រយងក៏គុកអារេម៉ូក៏គុកអាសន្ទួចក៏គុកវាមិនដែលបើមិនជឿឧបករណ៍សួរខ្ញុំខ្ញុំប្រកឿខ្ញុំអត់ខ្លាចទេដាក់ទៅបងកុំខ្លាចខ្ញុំអត់ខ្លាចខ្ញុំខ្លាចឡប់អើយជីវិតខ្ញុំផ្ញើទុកថាផែនដីនេះរួចហើយមិនមែនត្រឹមមកប៉ុណ្ណេះខ្ញុំខ្លាចពេលខ្លះរឿងខ្លះរឿងច្រើនដែលខ្ញុំអាចនឹងចាក់ចេញពីផែនដីនេះប៉ុន្តែមុននឹងចាក់ចេញពីផែនដីនេះទៅក៏មិនសល់ទុកនៅការចងចាំខ្ញុំនិយាយដើម្បីការពារមនុស្សស្លូតត្រង់ខ្ញុំនិយាយគឺខ្ញុំបង្ការទុកថ្ងៃនេះគេដេញអ្នកក្បាលតោឲ្យដើរលុយទឹកមកផ្ទះតែអ្នកណាទៅដឹងថាថ្ងៃស្អែកគេនឹងចាប់ប្រជាជនខ្ញុំឲ្យលុយទឹកមកផ្ទះដែរអត់វីដេអូខ្ញុំមើលឲ្យខ្ញុំសំណោះហ្មងខ្ញុំអត់និយាយឈ្មោះខ្ញុំអត់និយាយអង្គភាពទេប៉ុន្តែបងប្អូនដឹងថានរណាហើយក៏កុំព្យាយាមខមមិនអង្គភាពខ្ញុំគាត់និយាយប៉ុណ្្នឹងហ្នឹងអូនដឹងកុំឲ្យថាងនិយាយទៅប៉ះពាល់បាក់ទឹកចិត្តបាក់ទឹកចិត្តមិនបើឡើយតែខ្លាចការបាក់ទឹកចិត្តកើបលុយដល់2ឆ្នាំហើយហ្នឹងខ្ញុំនិយាយត្រង់តែមួយឆ្នាំទៅមិញបែយកលុយពីរដូវរាយម៉ោងស្អីស្អីទៅខ្ញុំពេលខ្ញុំនិយាយសួរប្រជាពលរដ្ឋប្រជាពលរដ្ឋគាត់ថាបានហើយបងអើយមិននិយាយទេអ្នកទលេមិនអរគុណទេបើធ្វើបាបគ្នានោះបងប្រជាជនបងអើយមិននិយាយទេតិចតួចខ្ញុំស្អប់បំផុតនៅពេលដែលឲ្យលុយគេហើយប្រជាជនរបស់ខ្ញុំនៅតែនិយាយពាក្យថាតិចតួចឲ្យគេទៅខ្ញុំស្អប់ណាស់ខ្ញុំស្អប់ហើយមិញមិញម្នាក់គាត់យកសម្បត្តិកណាតឲ្យខ្ញុំទៅចម្លងនៅសាលាស្រុកឲ្យហើយគាត់អត់សឹងរងកស៊ីបានគាត់មកសុំខ្ញុំរត់តែដងនិយាយអស់គេទៅអត់ឆ្នាំលេបអត់អុយមកសុំខ្ញុំរត់តែដងដល់ពេលគាត់មកពឹងខ្ញុំឲ្យទៅចម្លងសម្បត្តិកំណើតឲ្យនៅសាលាស្រុកគាត់បាត់សម្បត្តិកណាតគាត់ឲ្យខ្ញុំទៅរកសម្បត្តិកណាតគាត់ឲ្យខ្ញុំឲ្យគាត់ទៅគប់ពីសម្បត្តិកណាតបងគាត់ទាំងពីរគាត់ថាធ្វើធនាគ្នានៅមួយជួរឆ្នាំ2004 3 2004ខ្ញុំមកខ្ញុំតាមគាត់ទៅខ្ចីលុយគេ10000យកមកឲ្យខ្ញុំហើយយកទៅវិញទៅខ្ញុំមិនយកទេខ្ញុំមានឲ្យសាំងអីអត់ទេជូនសាំងទឹកឯងខ្ញុំថាខ្ញុំស្អប់បំផុតប្រជាជនខ្មែរប្រជាជនខ្ញុំទៅពេលដែលរោតាំងកស៊ីបានហើយទៅជ្រៀតទុកប៉ាន់មន្ត្រីខ្ញុំឲ្យយកទៅវិញខ្ញុំថាខ្ញុំថឹងខ្លាំងយកទៅទៅវិញយកស្វត្តកណាត់វិញអត់ធ្វើឲ្យគាត់ថាអត់ទេ សុំទោសខ្ញុំមិនដឹងខ្ញុំដឹងទៅទឹកឯងមិនយកហើយប៉ុន្តែខ្ញុំសុំទោសខ្ញុំខ្លាចចិត្តទឹកឯងថាអត់ខ្ញុំស្អប់បំផុតនៅពេលដែលរងគ្រោះហើយប្រាប់ថាមិនអីទេកុំនិយាយអីប្រយ័ត្នគេស្អប់គេវាយបាត់ដៃឡើងបែកច្មោះហើយណាមិនអីទេខ្ញុំអាចទ្រាំបានអូខ្ញុំឈឺចាប់នៅពេលដែលខ្ញុំឮទុនជនរងគ្រោះឬក៏មនុស្សទុនខ្សោយនិយាយភាសាហ្នឹងគឺខ្ញុំឈឺចាប់ឈឺចាប់ខ្ញុំឃើញវីដេអូដល់កាត់តលេមកខ្ញុំនឹកឃើញសំណោះខ្លួនខ្ញុំដែលខ្ញុំធ្លាប់លិចទុកនៅកណ្ដាលទន្លេនៅពេលដែលខ្ញុំដឹកកសុំយកទៅដាក់នៅពេលខ្ញុំនៅក្មេងៗគ្នាបងប្អូនខ្ញុំ4នាក់ដូចអ្នកដែលដើរកាត់តលេខ្ញុំប៉ុន្តែខ្ញុំខែភាសាពេលដែលទុកលិចផ្លឹបដល់ដីបាត់ពួកខ្ញុំតោងស្នោតោងកសួលតោងកដុងខ្ញុំស្រាតខោទាំងអស់បងខ្ញុំស្រាតខោទាំងអស់នៅតែខោខ្លីចងប្អូនខ្ញុំ2នាក់ភ្ជាប់ជាមួយនឹងដើមស្នោរួចពួកខ្ញុំសល់ខោមួយខ្ញុំចងស្រាក់ជាមួយនឹងប្អូនខ្ញុំរួចចងកដៃខ្ញុំជាមួយនឹងបងខ្ញុំឲ្យជាប់គ្នាព្រោះដើម្បីអីបើយើងងាប់ងាប់ទាំង4នាក់កុំឲ្យគេពិបាករកខ្មោចនិយាយគ្នាចេះទៀតនេះប្រាប់ឃើញហើយសំណោះនឹកឃើញជីវិតខ្លួនឯងនៅលើកណ្ដាលទន្លេរយៈពេល6ម៉ោង6ម៉ោងនៅលើទន្លេសាបតែវាអត់មានខ្យល់ខ្លាំងខ្យល់តិចតិចនៅពេលដែលខ្យល់មកប្រើលិចទូបាត់ទៅមិនស្ទុះឡើងវាស្ងប់ប៉ុន្តែពួកខ្ញុំ6ម៉ោងនៅលើទន្លេសាបពេលខ្ញុំឃើញរូបដែលគេឲ្យមនុស្ស4នាក់ដល់កាត់ទន្លេគឺខ្ញុំឈឺបណ្ដោយវាវាអង្គើបេះដូងអារឿងចាស់ហ្នឹងហ្មងពាក្យណាក៏ម៉ែអើយម៉ែអើយគុណម៉ែគុណឪគុណម៉ែគុណឪគុណម៉ែគុណឪ6ម៉ោងអូនខ្ញុំឡើងស្លុតអស់នេះនឹងដាច់ខ្យល់តែដល់បានអ្នកគេទៅនេសាទគេឃើញគេឲ្យទៅឃើញប្លង់ប្លង់ខ្ញុំលិចពីយប់ដល់ពេលភ្លឺឡើងអ្នកនេសាទគេមើលទៅគេឃើញឃើញហើយគាត់ក៏មកយកពួកខ្ញុំស្រង់ពួកខ្ញុំហើយគាត់សុកចិត្តអត់នេសាទមួយថ្ងៃគាត់សុកចិត្តអត់នេសាទមួយថ្ងៃគាត់នៅភូមិដីក្រហមនៅម្ដុំផ្ទះគ្រួសារខ្ញុំគាត់សុកចិត្តអត់នេសាទមួយថ្ងៃគាត់អត់ដងកសុំគាត់ជាអ្នកដងកសុំដែរគាត់សុកចិត្តអត់ដងកសុំគាត់ដឹកពួកខ្ញុំចូលមកផ្ទះវិញហើយឆ្អើបកាត់ភ្លើងខ្ញុំឆ្អើនៅបាត់ទុកបាទខ្ញុំរស់ដល់សប្តាហ៍ជីវិតនៅលើទន្លេសាបពិបាកណាស់បងប្អូនពិបាកណាស់អស់លោកក៏មានបនស័កមកទទួលតួនាទីការងារខ្ញុំអរគុណហើយធ្វើទៅតែទុកផ្លូវនោះឲ្យអ្នកទន្លេខ្ញុំមិនដែរនិយាយច្រើនទេមុនខ្ញុំខ្ញុំនិយាយតែម្ដងម្ដងហ្នឹងនិយាយឲ្យកែទៅដូចឆ្នាំថ្មីនេះចេញមកលឿនប៉ុណ្ណេះមកឲ្យដាក់រៀនស្គាល់ឧបករណ៍នេសាទចាំអនុវត្តច្បាប់មិនស្គាល់ឧបករណ៍នេសាទផងអនុវត្តច្បាប់ទៅអីខ្លួនឯងចេះផងមិនต้องចេះនិយាយរឿងអីមិនต้องស្គាល់ឧបករណ៍ផងចេញមកកទីកទៅកទីកទៅអាងតែមានតួនាទីហើយមកធ្វើការអត់សហការមួយជំនាញដល់ពេលនិយាយអត់ស្គាល់យើងគេទៅនិយាយឆ្នាំថ្មីឆ្នាំមុនយើងអត់ឲ្យដាក់មិនបានអត់ដាក់អានោះវាមានដៃដៃវាវែងចូលទៅទលេរាំងត្រីឲ្យឡើងថាស្គាល់យើងអត់យើងខ្ញុំស្គាល់មិនក្នុងច្បាប់មើលខ្ញុំសុំមើលតិចមកយើងមិនយើងវាមានដៃគេអញ្ចឹងដល់ពេលខ្ញុំថានោះយកវាស្មាច់មកម្ដងដល់លើតុពឹបទៅយើងប៉ិនបបែកដបទឹកខ្ញុំហ្នឹងគាត់ថាវាទ្រូកប៉ោងប៉ិនគល់ឈើប៉ិននេះហើយស្គាល់យើងផងទៅកទីកទៅកទីកទៅខ្ញុំថាឲ្យបានមកទៅលើដល់លើតុទៅបានញប់អូទេស៊ូមេសិនអានេះមានអីឲ្យដាក់បានតើតែដាក់ខែសៀមរាបបានហើយកុំឆ្លងមកណាខ្ញុំថាទលេសាបតែមួយទេគ្មានទលេសាបសៀមរាបគ្មានទលេសាបមកពោធិ៍សាត់ទេបងឯងយល់ច្រឡំអីហ្នឹងបងទលេសាបហ៎និយាយចង់និយាយឡើងទៅជែកអត់ឈ្នះនិយាយចង់និយាយឡើងនៅតែទីទៅទីទៅខ្ញុំថាបងយួននៅឆ្លងពីវៀតណាមវាមករកស៊ីនៅទលេវារកបានគ្រប់កន្លែងវារកនៅសៀមរាបមិនបានវារកនៅចុងគ្នាមិនបានវាអូផែវាទៅរកនៅបាត់ដំបងវារកនៅបាត់ដំបងបានវាអូផែវាទៅនៅពោធិ៍សាត់ទៅនៅឆ្លុកទ្រូងទៅនៅរាំងទិលទៅនៅក្អមសណវារកនៅនោះបានវាអូផែវាទៅនៅអីពេជ្រក្រីមាត់ខ្លាខេត្តកំពង់ធំវាអូនោះបានវាអូមកនៅមាត់ខ្លាកំពង់ឃ្លាំងយួនពេលដើរនៅគ្រប់កន្លែងបានមិនខ្មែររកបានមិនបានអ្នកសៀមរាបមិនអាចទៅរកនៅពោធិ៍សាត់អ្នកពោធិ៍សាត់មិនអាចទៅរកនៅសៀមរាបអីខ្មែរម្ចាស់ទលេខ្មែរម្ចាស់ប្រទេសនោះក៏វាចាក់ជើងយួនអត់តបវិញបំលេះដាក់ប្រហែលម៉ាត់ទៅបានចាប់ដើមខ្ញុំមិនស៊ូមេសិន3ថ្ងៃបានគេឆ្លើយថាអាចមករកបានតែកម្រងក្នុងលោកបាទមានឲ្យរងក្នុងលោកគាត់ខ្ញុំថាមិនយល់ផងហើយចេះប្រឹងធ្វើខ្ញុំនិយាយថ្ងៃនេះមួយថ្ងៃហ្មងនិយាយឲ្យហ្មងនិយាយអស់ហ្មងតែពេលមកឡើងអត់តែនិយាយស្ដាប់គ្នាបានខ្ញុំថាដឹងហើយថាអនុវត្តបញ្ជាអនុវត្តទៅធ្វើទៅខ្ញុំប្រាប់តែខ្ញុំតែនិយាយជាមួយនឹងអ្នកកាន់ច្បាប់ខ្ញុំថាមន្ត្រីអនុវត្តច្បាប់ណាក៏ដោយបើអ្នកឯងអួតថាអ្នកឯងល្អយប់ឡើងកុំឲ្យមានអ្នកក្រៅទៅនៅកន្លែងស្នាក់ការកុំឲ្យមានអ្នកដឹកជញ្ជូនស្រាទៅឲ្យកុំមានអ្នកឲ្យអ្នកដឹកជញ្ជូនបន្លែទៅឲ្យកុំឲ្យអ្នកមានដឹកជញ្ជូនបាសយកទៅជ្រាវឲ្យរបស់ស្រណោះដៃញ៉ៃមិនពលលួយប៉ុណ្ណាក៏ដោយញ៉ៃបេះដូងដៃប៉ុណ្ណាក៏ដោយនេះអាវីរុសទលេសាបនេះខ្ញុំប្រាប់ឲ្យច្បាស់អាវីរុសទលេសាបនេះ ឲ្យតែគេចង់ទៅពឹងអ្នកកាន់ការណាមួយដើម្បីរកស៊ីបទល្មើសគេតែងតែចូលទៅដើម្បីរាក់ទាក់ជួយទៅរាក់កិច្ចការងារផ្សេងផ្សេងជូនបន្លែជូនសាច់ជូននេះជូននោះអត់យូរទេចូលអន្ទាក់គេហើយចូលអន្ទាក់គេហើយឆ្វៃឆ្វៃឡើងមកជើងក្រៅខេឆ្វៃឆ្វៃចូលអន្ទាក់ហើយអត់យូរទេបាទខ្ញុំតែថាអូតាមកឃើញម៉ូតទៅខ្ញុំថាអូបើម៉ូតនេះហ៎មិនយូរទេខ្ញុំតែនិយាយមួយគូសាខ្ញុំមិនយូរទេទៅហើយមិនយូរទេនេះដល់ចឹងទៅជំរាបសួរលោកពូជូកសៈអត់ទេជូកសៈអីហ្នឹងខ្ញុំចេះតែនិយាយលេងឥឡូវគេចូលទៅជេរខ្ញុំឯណាអត់ទេសនាមខ្លួនឯងណាខ្ញុំថាជូកសៈហ្នឹងសម្រាប់កំពង់ភ្លុកខ្ញុំឧទាហរណ៍ហើយអញ្ចឹងបានថាពេលខ្លះលុយទិញខ្ញុំមិនបានហើយគម្រាមខ្ញុំក៏មិនខ្លាចដែរមិនត្រាំទៅផងកុំយកអ្នកណាអីថ្នាក់ឃុំថ្នាក់អីមកអន្តរាគមមួយខ្ញុំអត់ទេអានេះក្បាលរឹងណានេះក្បាលរឹងណាកុំសួរប្រវត្តិខ្ញុំកុំសួរប្រវត្តិខ្ញុំពីអ្នកធ្វើការត្រូវសួរប្រវត្តិខ្ញុំពីប្រជាពលរដ្ឋកុំសួរប្រវត្តិខ្ញុំពីមន្ត្រីឃុំត្រូវសួរប្រវត្តិខ្ញុំពីប្រជាពលរដ្ឋខ្ញុំខុសតែមួយទេខ្ញុំអត់មានបកកាន់អំណាចដើម្បីធ្វើការបម្រើប្រជាជនតែបេះដូងអត់ប្រឆាំងទេបេះដូងស្រឡាញ់រដ្ឋាភិបាលអត់ចង់ឲ្យដូរទៅណាទេដឹកនាំបន្តក៏បានដែរប្រហែលឆ្នាំទៀតក៏ដឹកនាំចុះតែកែអាក្រោមកែអាខូចកែអាពុកលួយកែអាសកម្មកែអាផ្លែលពៅកែអាផ្លែទុរេនកែអាសាច់បង្កកកែអស់អត់ប្រឆាំងក៏បានដែរព្រោះអាប្រឆាំងហ្នឹងដោយសារតែគាត់មានបាក់ធ្វើគ្មានឱកាសបានចូលបំរើដូចកូនអ្នកគេមានមុខមានមាត់បានទៅប្រឆាំងហ៎ហើយកុំយកអាបកប្រឆាំងនោះមកលៀបពួរអានឹងប្រឆាំងបានវានិយាយចឹងអត់ប្រឆាំងទេកែអាខូចខ្ញុំយកកកខ្ញុំមកកែអាខូចខ្ញុំយកក្បាលខ្ញុំមកដាក់ទុនដើម្បីកែពួកអាខូចហើយមិនបាច់សួរខ្ញុំពីមន្ត្រីទេសួរខ្ញុំពីពលរដ្ឋខ្ញុំមិនដែលធ្វើការយកចិត្តមន្ត្រីទេមន្ត្រីខ្ញុំឆ្លោះឲ្យតែមន្ត្រីណាល្ងីល្ងើមួយខ្ញុំឆ្លោះទាំងអស់តែបើពលរដ្ឋខ្ញុំកម្រឆ្លោះកម្រគឺមិនឆ្លោះហ្មងប្រើធ្វើឲ្យលុយមិនធ្វើហើយស្អីឲ្យទៀតប្រាក់ត្រង់សួរប្រជាជនសួរពលរដ្ឋខ្ញុំអត់កអាចសុំកកបានអត់ថ្នាំលេបអាចមកសុំថ្នាំលេបបានអត់លុយទៅពេទ្យអាចសុំលុយយកកូនទៅពេទ្យបានប៉ុន្តែហាមមកពឹងខ្ញុំមកធ្វើការឲ្យមួយដើម្បីបំពេញសេវាសាធារណៈឬក៏ពឹងពាក្យអ្វីឲ្យខ្ញុំហើយយកលុយមកសោកប៉ាន់ខ្ញុំខ្ញុំស្ដីឲ្យលៀមខ្ញុំអត់ដែលថ្នមអើយខ្លាចប្រជាជនស្អប់ខ្លាចប្រជាជនបោះឆ្នោតឲ្យបោះឆ្នោតអត់ទៅបើមកល្ងីល្ងើមិនដឹងថាខ្លួនឯងក្រហើយទៅចៃលុយគេមកសោកប៉ាន់មន្ត្រីស្ដីឲ្យហើយតងាប់ចង្អុលទៅវិញអត់ធ្វើឲ្យនៃតែពីរបីដងមកថ្ងៃក្រោយចេះប្រើមន្ត្រីបណ្ដោយទៅលើច្រឡំស្បិតកណ្ដាលអីបន្តិចហើយមួយថ្ងៃបានបាទដាក់នេះហើយទៅវិញចុះទៅខ្ញុំមិននិយាយអួតទេនិយាយកាប់ពិតខ្ញុំនិយាយកាប់ពិតកុំសួរមន្ត្រីកុំទៅសួរគេមិនចូលចិត្តខ្ញុំគេគ្មានទៅលើកសើខ្ញុំទេខ្ញុំធ្វើក៏ខុសដែរដឹកសម្ភារៈដឹកស្អីស្អីមកចែកអ្នកក្ររត់រយគ្រួសារមិនដែលមានរបាយការណ៍នៅសាលាឃុំមួយមកមកពឹកផងទាមិនសរសេរឲ្យផងមិនទៅសួរអស់ចេះសួរប្រជាជនវិញស្គាល់ពូសៀអត់ស្គាល់ឆូនពូសៀអត់ស្គាល់ទឹកសៀអត់ស្គាល់មហាសៀអត់សួរចេះវិញតែបើសួរជូក៏សៀអត់មានណាស្គាល់ទេស្គាល់ពូសៀលបងសៀលោកមាសៀអន្តិតសៀមហាសៀសួរចឹងវិញមិនស្គាល់ពេលខ្លះបងប្អូនខ្ញុំមិនចង់ឡាយសូអីនិយាយច្រើនទេពីព្រោះគេថាខ្ញុំនេះវាពុលទឹកមាត់តែពេលខ្លះទ្រាំអត់បានបងប្អូនខ្ញុំមិនអាចយកសេចក្តីសុខខ្លួនឯងហើយឈោមើលប្រជាជននៅកំពង់ភ្លុកឬក៏ប្រជាជនជុំវិញបឹងទន្លេសាបត្រូវបានគេអនុវត្តខុសទេទន្លេសាបជាអ្នកជំងឺនៅកម្ពុជាដែលមានជំងឺឈឺរ៉ាំរ៉ៃមនុស្សរកគួនទន្លេសាប30ឆ្នាំទន្លេសាបប្រៀបដូចជាស្ត្រីម្នាក់ដែលត្រូវបានគេរំលោភ30ឆ្នាំរំលោភឡើងមានរោគរំលោភឡើងឆ្លងរោគសេដារំលោភឡើងកើតអេដរំលោភឡើងកង់ខូចអវយវៈអស់ហើយហើយមក2ឆ្នាំមកព្យាបាលមនុស្សដែលមានរោគរឹបពឿនដែលត្រូវបានគេរំលោភ30ឆ្នាំឲ្យជាមិនកើតមកបង្ខំឲ្យជាមិនកើតត្រូវព្យាបាលវាតាមស្រួលនិយាយគ្នាច្បាស់យកខ្ញុំដាក់គុកក៏យកទៅខ្ញុំសុំចែករំលែកគ្មានប្រើយន្តការ ផ្ដាច់ការណាមកព្យាបាលទន្លេសាបបានទេមានតែយន្តការព្យាបាលតាមសម្រួលបានលោកព្យាបាលបានព្រោះទន្លេសាបត្រូវបានជនខិលខូចរំលោភ30ឆ្នាំហើយរំលោភដល់កើតរោគរំលោភដល់កើតអេដរំលោភដល់ឡើងសោះហើយបើមនុស្សស្រីវិស្មារតីទុំជង្គង់ដើរទៅមុខលេងរួចហើយហើយចូលមកដល់ភ្លាមចាប់គ្រាមមុជទឹករួចស្លៀកពាក់ឲ្យស្អាតលើកឈរឲ្យត្រង់ចូលមិនរួចបើគេរំលោភ30ឆ្នាំក្នុងទុំជង្គង់អស់ហើយហ្នឹងយ៉ាអាក្រក់ស្រាប់ចេះយ៉ាអាក្រក់ចេះនាំគ្នារំលោភគ្នា30ឆ្នាំហើយដល់ពេលចង់ឲ្យគ្នាស្អាតមុជទឹកស្លៀករ៉ូបពាក់កវលពាក់អាយ៉ាដល់ផាត់សក់លើកមុខរួចឲ្យគ្នាឈរឲ្យត្រង់ឈរមិនត្រង់មិនចង់ឲ្យឈរត្រង់ព្យាបាលជំងឺសិនចាក់ថ្នាំអំពៅសរោមដាក់សរោមអំពៅហូបបាយហូបបង្អែមព្យាបាលតាមដំណើរចាំបើចង់ឲ្យស្អាតឲ្យមុខមកពេញសិនឲ្យសក់ក្បាលបាត់ស្កូវសិនហើយចាំស្លៀកពាក់រ៉ូបឲ្យគ្នាឈរបង្ហាញម៉ូដហើយបើរំលោភគ្នា30ឆ្នាំឡើងទក់សោះសាច់អស់ទៅហើយអីមកមក2ឆ្នាំឲ្យមនុស្សឲ្យជាដូចដើមមិនកើតនិយាយចេះនិយាយឲ្យត្រូវគ្នាចេះខ្ញុំចង់អនុវត្តច្បាប់ហិង្សាផ្ដាច់ការដោយអាពតឬតែជលៀសមនុស្សចេញពីទន្លេអស់ដោយប៉ុលពតអូដីឬក៏ប្រជាទៅធ្វើស្រែធ្វើចការណៃណាដោយអាពតជលៀសឲ្យផុតពីកំពង់ភ្លុកពីសំទុកពីទន្លេសាបបានពូកើតអត់លុកជើងចូលទន្លេអត់មានកន្លែងឲ្យគាត់ទៅផងអត់បង្កើតកន្លែងសេដ្ឋកិច្ចឲ្យពូកើតផងអត់មានកន្លែងឲ្យគឺពូកើតនៅផងឲ្យមិនឲ្យគាត់លុកជើងចូលទន្លេមិនបើអង្គគាត់នៅក្នុងទន្លេមិនឲ្យគាត់លុកជើងចូលទន្លេមិនបើប៊ីចេងខ្ទឹមបន្លែប្រឡប់គាត់នៅក្នុងទន្លេមិនឲ្យគាត់លុកជើងចូលទន្លេមិនបើកូនគាត់ចំណេះដឹងកូនគាត់ចំណេះវិជ្ជាកូនគាត់សម្លៀកឧបៈកូនគាត់នៅក្នុងទន្លេទាំងអស់ហើយមកហាមឲ្យគាត់ឲ្យលុកជើងចូលទន្លេមិនកើតសម្រាប់ត្រង់និយាយគ្នាម្ដងហើយកុំនិយាយតិចមកគម្រាមខ្ញុំនិយាយតិចមកគម្រាមអូយខ្ញុំវាខ្លាចសែនខ្លាចព្រោះកូនខ្ញុំវានៅតូចតែជីវិតមួយនេះខ្ញុំមិននិយាយក៏ងាប់និយាយក៏ងាប់មើលខ្លាចធ្វើអីពេលខ្លះខ្ញុំចង់និយាយរឿងច្រើនតែមនុស្សចូលមកពុលទឹកមាត់ខ្ញុំថាមិនរឿងពុលទេនិយាយរឿងថាអ្នកឯងអត់មាននៅទលេអ្នកឯងនិយាយនៅទលេមួយសិនខ្ញុំអត់និយាយឈ្មោះទេគេខ្ញុំអត់ទៅបញ្ចេញឈ្មោះទេបើនៅក៏ក្លឿនតាមចងកម្មចងពៀខឹងគោវាយអាតេសខឹងខ្ញុំទៅដេញចាប់ប្រជាជនខ្ញុំពេញទលេថ្ងៃមិញព្រឹកមិញទៀងរបោប្រយងនេះតំសួរទៅកន្លែងណាគេថាអត់អីទេឲ្យគាត់អូសទៅទឹកកឡើងអាសាបត្រួតយួនកាប់កសុំដាក់ពេញទលេកាប់តំព្រៃឈើដាក់ទៀតអត់ខុសខុសប្រជាជនដាក់អូប្រយងនិយាយអស់ចេះគេកន្លែងផ្សេងគេឲ្យរកទៅមកអត់តលោកធំនៅចុងឃ្លីហ្នឹងនឹងចាប់គ្រប់កន្លែងគេថាគេមានសិទ្ធិចាប់6ខែ5ខែ6ខែគេចាប់បានគ្រប់កន្លែងដល់ពេលយើងនិយាយថាគេឲ្យសួរដល់ឈ្មោះណាឲ្យអូនឹងប្រាប់ប្រជាជនខ្ញុំថាប្រាប់ថាខ្ញុំឲ្យទៅអូដោយសារខ្ញុំសួរគេអស់ហើយគេថាអូបានបើថាគេចង់ចាប់ឲ្យទៅមកចាប់ខ្ញុំខ្ញុំដាក់គុកពួកខ្ញុំសួរគេសួរឯងថាគេដាក់អូដល់ពេលគាត់សួរណាឲ្យអូលោកនោះមានសិទ្ធិអីមិននិយាយងាប់យូរនិយាយងាប់លឿនងាប់ដល់គ្នាងិនឆេងងិនឆាងឆាងក៏ឆេងងាប់ដល់គ្នាមនុស្សជឿខ្ញុំពេលខ្លះសល់កំណត់តិចតួចមានចំណេះដឹងតិចតួចយល់ឃើញផ្លូវត្រូវតិចតួចមុនងាប់និយាយទុកទៅទៅលោកគេចាំសម្ដីបានយើងទៅយកពាក្យសម្ដីរបស់យើងទៅចាទុកក្នុងបេះដូងរបស់មនុស្សសម័យក្រោយចំណឹងក្រោយអីចឹងទៅតែមុនងាប់ទៅគេថាអូអាពាក្យហ្នឹងគាត់ធ្លាប់និយាយតើដូចលោកពូបណ្ឌិតកែមលីអីគាត់និយាយពាក្យល្អល្អទុកអីចឹងទៅអ្នកណានឹកឃើញអាពាក្យហ្នឹងរឿងវាដើរដល់អូពូធ្លាប់និយាយតើហើយខ្ញុំមិនមែនបណ្ឌិតទេខ្ញុំមិនតាំងខ្លួនខ្ញុំជាបណ្ឌិតកែមលីក៏ជាបណ្ឌិតអីតែខ្ញុំចង់និយាយថាអ្នកទាំងអស់គ្នាបងប្អូនទាំងអស់គ្នាមានគំនិតណាចង់និយាយដើម្បីកែតម្រូវជាតិចង់ជួយជាតិដោយការនិយាយចង់ជួយជាតិដោយការកែតម្រង់ទិសមន្ត្រីខលខូចចង់ជួយជាតិដោយការលុបបំបាត់អំពើពុករលួយចាប់ផ្ដើមពីខ្លួនយើងហ៊ានរាយការណ៍ទៅថ្នាក់ដឹកនាំហ៊ាននិយាយពាក្យពិតប្រាប់ថ្នាក់ដឹកនាំខ្ញុំមិនជឿថានិយាយពាក្យពិតដែលមិនជេរប្រមាថគឺឲ្យគាត់នៅតែធ្វើបាបយើងខ្ញុំមិនជឿហើយអ្នកដែលត្រូវបានមានទោសមានទណ្ឌភាគច្រើនច្រើនតែអត់និយាយប្រាប់ពាក្យពិតទៅគាត់ទេតែជេរប្រមាថទៅគាត់គាត់ដឹងហើយបាទមន្ត្រីក្រោមពុកលួយដូចមិញចូលខមមិនមកថាបាក់នេះបាក់នោះអីសិតតែមន្ត្រីពុកលួយមិនមែនមិនមែនទេយូរណាស់ថាឲ្យពូយកផុសតាំងវាឲ្យវាឥឡូវហើយអូយយកផុសអីក៏ផុសទៅថាក៏ថាទៅចឹងខ្ញុំអត់និយាយរឿងទៅរិះគន់អ្នកដឹកនាំណាទេនិយាយគុណតែមន្ត្រីខូចតែខ្ញុំចាប់កតុយបានខ្ញុំបោកហើយខ្ញុំបោកឲ្យបោកទៀត ពី2ថ្ងៃខ្ញុំបោកអត់ដកដៃទេខ្ញុំប្រាប់ហើយនៅច្រើនមកខូចគេខូចឯងដូរចេញទៅច្រើនដាក់ត្រង់ប្រមូលព័ត៌មានឲ្យជុំដៃវាយឲ្យត្រូវបនហើយទៅដៃមកតែផ្លូវស្នៀតហើយចំគល់ត្រៀមចំណុចខ្សោយដួលរបស់អានេះចឹងដួលរបស់ខូចសែកតែចឹងពេលខ្លះវាចឹងបងប្អូនខ្ញុំអត់ការពារអ្នកភ្នំទេខ្ញុំអត់ការពារអ្នកចាំងទីទេខ្ញុំអត់ការពារអ្នកឆ្ការរៀនទេពួកខ្ញុំអត់ចេះធ្វើចការរៀនពួកខ្ញុំអត់ចេះដាំស្វាយដាំចាំងទីពួកខ្ញុំអត់ចេះធ្វើស្រែខ្ញុំការពារតែអ្នកទលេហើយពួកខ្ញុំកាត់ណាជានៅក្នុងទលេខ្ញុំរស់ដោយសារទលេខ្ញុំស៊ីត្រីទលេខ្ញុំមានសម្លៀកបំពាក់ដោយសារទលេសាបខ្ញុំមានចំណេះដឹងដោយសារទលេសាបបងប្អូនខ្ញុំ9នាក់រស់ដោយសារទលេសាបម៉ែឪខ្ញុំ2នាក់រស់ដោយសារទលេសាបខ្ញុំនិយាយពីទលេសាបហើយញ៉ៃប៉ះទលេសាបមិនទៅរឿងចំបៃញ៉ៃហើយញ៉ៃមកពីណាខ្ញុំអត់ដឹងរឿងឯមើលរដ្ឋមន្ត្រីអីក្រសួងសុនធានទឹកអីមកនិយាយរឿងឯណាទលេសាបមិនបាច់ស្ដារទេស្អីស្អីខ្ញុំដាក់ដូចអាគ្នាខ្ញុំថាឡើយផ្កាយតែមួយហ្នឹងដល់លោកខែខ្ញុំថាដែរឲ្យតញ៉ៃនិយាយខុសពីទលេសាបពីពិតជាក់ស្ដែងនៅទលេសាបព្រោះទលេសាបមិនដូចការសម័យសម័យទេទលេសាបមិនមែនជារឿងនិទាននៅក្នុងសភៅទេទលេសាបត្រូវការបត់ពិសោធន៍ក្នុងការរស់ទលេសាបត្រូវតែមានសិល្បៈក្នុងការរស់បើអ្នកឯងគ្មានសិល្បៈក្នុងការរស់នៅលើផ្ទៃទន្លេសាបទេអ្នកឯងនឹងងាប់បើអ្នកឯងមិនច្បាស់នៅទន្លេសាបអ្នកឯងនឹងងាប់ទន្លេសាបមិនមែនជារឿងនិទានទេនៅលើផ្ទៃទន្លេសាបមិនមែនយកសិភៅមកនិយាយបានទេត្រូវរស់ដោយភាពវៃឆ្លាតត្រូវរស់ដោយសិល្បៈក្នុងការរស់មិនមែនរស់ដោយអ្នកឯងឲ្យរស់ទេត្រូវតែឆ្លៀសវៃក្នុងការរស់ព្រោះទន្លេសាបប្រែប្រួលគ្រប់វិនាទី5នាទីអាចលិចទុំស្លាប់1នាទីអាចចប់ជុះដួលទៅក្នុងទឹកធ្លាក់ទៅក្នុងទឹកអាចចប់កោធ្លាក់ទៅក្នុងទឹកស្លាប់1នាទីអាចចូលអាវឬក៏ចូលខោទៅក្នុងកង់យោគទៅក្នុងនេះម៉ាស៊ីនទៅក្នុងអីស្លាប់ក៏មានដែរដេកដេកធ្លាយទុកលិចទុកផ្លឹកងាប់មកពូជក៏មានដែរទន្លេសាបត្រូវតែច្បាស់ខ្ញុំប្រាប់ឲ្យច្បាស់ពួកខ្ញុំជាអ្នកទន្លេសាបព្រៃវិស័យរបស់មកមកជាអ្នកខ្ញុំទេព្រោះខ្ញុំរៀនរស់តាំងពីតូចពួកខ្ញុំរៀនរស់តាំងពីតូចខ្ញុំរៀនស្គាល់មេឃខ្ញុំរៀនស្គាល់កាយខ្ញុំរៀនស្គាល់ខ្យល់ខ្ញុំរៀនស្គាល់ទឹកមេឃបែបណាត្រូវមានព្យុះកម្រិតណាចំណូលណាដែលខ្ញុំមិនអាចធ្វើដំណើរឆ្លងកាត់បានទឹកប្រភេទណាដែលត្រូវទឹកឡើងឬក៏ទឹកត្រូវព្យុះត្រូវស្លាប់ដោយសារទឹកត្រូវប្រភេទទឹកប្រភេទណាគួរផឹកទឹកប្រភេទណាមិនគួរផឹកទន្លេសាបគឺបែបត្រូវរស់ដោយភាពវៃឆ្លាតទើបអ្នកកូនអ្នកទលេពេលឡើងទៅយកប្រពន្ធនៅស្រុកលើអ្នកស្រុកលើអ៊ូតសើទុំអ្នកទលេបកែមកទេធ្វើអីក៏កើតដែរចង់សំណងសំណងចង់ស្រែស្រែចង់ចកាចកាចង់ធ្វើការនៅរោងចក្រធ្វើការរោងចក្រចេះជីជនអ្នកទលេទៅណាធ្វើការដែរដោយសារអីពួកយើងលុតដំតាំងពីតូចយើងរស់នៅលើផ្ទៃទឹកពួកយើងត្រូវតែរៀនរស់ហើយណាប៉ះទលេអត់បានទេខ្ញុំប្រាប់ឲ្យហើយមិនមែនប៉ះចាំបាច់តែប៉ះអ្នកកំពង់ភ្លុកទេប៉ះអ្នកជំវិញទលេសាបគឺប៉ះខ្ញុំដែលជាអ្នកទលេមិនគេប៉ះក្បាលតោសឯងក្តៅក្រហាយសម្បើម្លេះវាស្ណោះវាស្ណោះវាស្ណោះអ្នកទលេវាស្ណោះសំណោះណាស់ខ្ញុំមិនដែលចុះទលេរាល់ថ្ងៃខ្ញុំមានវល់នៅលើគោកក៏ពិតមែនប៉ុន្តែខ្ញុំស្ណោះមានតតិភាពឲ្យស្រត់ភ្នែកម៉ាក់ឃើញតតិភាពឲ្យស្រត់ភ្នែកចោកនៅពេលដែលមនុស្ស4នាក់ដើរកាត់ទលេទៅផ្ទះចេះតែសម័យថាចង់ជួសមកគិតមិនជួសមកគិតមិនភ្លាមភ្លាមសត្វមេឃប្រែឡើងវុំភ្លាមចង់វាវមកភ្លាមគិតមិនសំសួរសួរមើលវីដេអូបណ្ដាសួរបណ្ដាហើយអ្នកទលេនេះមួយគឺកុំមកមើលងាយសោះឃើញដៃកញ្ញឃើញជើងកញ្ចក់ជើងក្រហមអត់បានលាបថ្នាំដូចឯងមែនប៉ុន្តែភាពរឹងមាំភាពធន់របស់អ្នកទលេនេះឯងអត់បានប្រហែលទេចឹងហើយកុំប៉ះអ្នកទលេខ្ញុំអត់សុខចិត្តទេពីពួកខ្ញុំលំបាកណាស់ខ្ញុំលំបាកណាស់សេនសាក់ចង់ជួបបងផឹកកាហ្វេខ្ញុំរីករាយមានអីកាហ្វេស្ដាប់ខ្លះទៅគ្រាន់យកជាគំរូល្អដល់កូនចៅជំនាន់ក្រោយមិនអីទេពេលខ្លះខ្ញុំឃើញតបខ្មោចតែ Facebook ខ្មោចចូលមកជេរខ្ញុំនៅក្នុងនេះបងប្អូនចូលទៅមើលអាដែលខ្ញុំផុសរូបប្រហែលសន្លឹកពីព្រឹកពាក់ព័ន្ធជាមួយនឹងការឲ្យប្រជាជនចុះដើរហ្នឹងឃើញមាន account ខ្មោចច្រើនចូលមកជេរចូលមក report ចឹងណាហើយសិតតែបំពុលសង្គមបំពុលអីហើយខ្ញុំក៏មិនជឿថា អឺថាវាជា account ពិតទេខ្ញុំមើលទៅវាជា account fake account ខ្មោចឯនេះព័ត៌មានផ្សាយភ្លើស្អីស្អីនេះហើយប៉ុន្តែបើចូលទៅមើលអត់លោតឲ្យយើងទេពេលយើងចូលទៅបានតែជេរយើងទេប៉ុន្តែពេលយើងចូលទៅចុចមើល profile មើលអីអត់ទេអត់ឃើញទេនេះច្រើនណាស់នេះដូចនេះគេដាក់អីនេះនេះខ្ញុំខ្ញុំខ្ញុំឲ្យមើលព័ត៌មាននេះគេដាក់ជេរខ្ញុំឯងអឺមើលទៅទំនងចំណាំប៉ុន្តែនេះព័ត៌មាននេះដាក់នេះព័ត៌មានផ្សាយភ្លើអីចឹងទៅនេះផ្សាយគេដាក់ប៉ុន្តែពេលយើងចុចចូលចេះពេលយើងចង់ចូលមើល profile លោតបាត់ដាច់ទៅវិញបាត់នេះទៅជារឿងអញ្ចឹងមានន័យថាវា fake អញ្ចឹងមានន័យថាមន្ត្រីហ្នឹងគេមានកងទ័ពពិសេសទ័ពខ្មោចហ្នឹងដើម្បីចូលមកជួយការពារហើយការពារហ្នឹងអាហ្នឹងកុហកទេណាកុហកណាដឹកនាំទេអាហ៊ានតែរឿងឯងខ្លួនឯងខុសពុកលួយប្រជាជនស្អប់មកជារៀងតលេហើយហ្នឹងទៅបង្កើតអា Facebook ក្លែងក្លាយអា Facebook ខ្មោចអា Facebook fake អីទាំងអស់ហ្នឹងចូលមក comment អ៊ូតសរសើរអីទៀតអាហ្នឹងបង្កើតគំនិតកុហកណាដឹកនាំទៀតហើយសូមអត់និយាយរឿងប្លង់ដីសូមអត់និយាយរឿងបត់កណ្ដាលទេថ្ងៃនេះសឿងសឿនសំណាងត្បូងឃុំសូមអត់ឆ្លើយសូមអភ័យទោសខ្ញុំថ្ងៃនេះខ្ញុំសូមនិយាយរឿងទលេសាបមួយថ្ងៃOK ខ្ញុំជួបខ្ញុំសំណេះសំណាលអត់អីទេខ្ញុំរីករាយអញ្ចឹងខុសអំពើពុករលួយខុសមួយខុសគម្រាមកំហែងប្រជាពលរដ្ឋខុសមួយខុសដេញពីធ្វើបាបប្រជាពលរដ្ឋដោយអំពើឃោឃៅរឹបអូសដោយបង្ខំគ្មានសាលក្រមតឡាការគ្មានកំណត់ហេតុមិនពិន័យអន្តរកាលដេញប្រជាជនឲ្យលួយទឹកទៅផ្ទះខុសមួយប្រើទឹកខ្មោចឲ្យចូលមកខមមិនកែព័ត៌មានខុសមួយទៀតអានឹងកុហកថ្នាក់ដឹកនាំកុហកថ្នាក់ដឹកនាំរៀបគម្រោងឲ្យខ្មោចមកជួយកែរឿងខ្លួនឯងខុសពេលធ្វើពេលប្រព្រឹត្តអំពើពុករលួយមនុស្សអ្នកប្រព្រឹត្តពេលដែលគេចាប់បានគេរិះគន់ឲ្យខ្មោចមកជួយកែកំហុសអានឹងខុសមួយទៀតកែដាក់ព័ត៌មាន fake ដាក់ account fake ចូលមកខមមិនកែព័ត៌មានអ៊ូនិយាយមិនខ្លាចទេអីខ្លាចជីវិតមនុស្សអ្នកណាមិនខ្លាចស្លាប់ណាមិនខ្លាចចិត្តគ្រប់ខ្ញុំកូនអ្នកទន្លេត្រង់ចំណុចថាកូនអ្នកទន្លេយល់ដឹងច្រើនពីការលំបាកគឺត្រឹមត្រូវណាស់លោកពូត្រូវពួកយើងមានភាពធន់តាំងពីក្មេងខ្ញុំដល់អាយុ4ឆ្នាំឪពុកខ្ញុំចាប់បោះចូលទឹកពួកយើងគ្មានសិទ្ធិបដិសេធពួកយើងមានសិទ្ធិតែមួយគត់គឺរស់នៅលើទឹកពួកយើងគ្មានសិទ្ធិនិយាយថាខ្ញុំមិនចេះហែលទឹកទេពួកយើងមានតែមួយគត់មិនចេះក៏ត្រូវតែរស់ពួកយើងអ្នកទន្លេសាបគឺជាកើតមកមិនមែនពួកយើងចង់ច្រមុកទឹកនៅក្នុងទឹកទាំងអាយុ4ឆ្នាំម្ដាយឪពុកលើកបោះចូលទឹកទេប៉ុន្តែពួកយើងមានតែមួយគត់គឺរស់ឲ្យបាននៅលើទឹកនេះពួកយើងមិនមែនចង់មិនរៀនខ្ពង់ខ្ពស់ដូចគេទេពួកយើងមិនចង់ទៅរៀនមកទេប៉ុន្តែពួកយើងគិតមិនបានពីព្រោះពាក្យមួយម៉ាត់គត់កូនត្រូវតែជួយរកម៉ែអត់កស៊ីទេហ្នឹងហើយចាប់ឲ្យរីកាពលឹះពយងថាមងហុំមងហុំថាមងស្រង់ដើម្បីបានការបំពេញពលរដ្ឋខ្លួនឯងគម្រាមខ្ញុំខ្ញុំខ្លាចទេរឿងគម្រាមរឿងអីហ្នឹងមនុស្សខ្ញុំរឹងក្បាលណាស់ប្រាប់ត្រង់ខ្ញុំដើរចេញពីនេះទៅគេបាញ់ខ្ញុំចោលខ្ញុំអត់មានសោកស្ដាយទេដើរចេញពីនេះទៅគេវាយខ្លោងខ្ញុំខ្ញុំអត់សោកស្ដាយវីដេអូខ្ញុំអត់លុបទេពីមុនមន្ត្រីម្នាក់គេប្តឹងខ្ញុំទៅតុលាការពីបទបរិហាគេជាសាធារណៈខ្ញុំក៏អត់ខ្លាចដែរខ្ញុំអត់បានបរិហាគេអ្នកឯងទេខ្ញុំនិយាយកាប់ពិតខ្មោចមានវិញ្ញាណជញ្ជក់ឈាមរះពិបាកទ្រាំណាស់ពូជីវិតកូនអ្នកទលេត្រូវបងឡាយបងឡៃពួកយើងមិនមែនចង់ទេណាពួកយើងមិនមែនចង់ទេប៉ុន្តែយើងកើតមកជាអ្នកទលេយើងទៅណាឲ្យខ្ញុំទៅណាបើខ្ញុំអត់មានដីនៅគោកម្ដុំហ្មងហើយកុំឌឺខ្ញុំថាអ្នកទលេល្ងងឲ្យខ្ញុំចេះមិនបើខ្ញុំអត់មានសាលារៀនល្អផងកាត់នេះខ្ញុំបានប៉ុណ្ណឹងគ្រាន់បើរបស់ខ្ញុំហើយគឺថាខ្ញុំគ្រាន់បើរបស់ខ្ញុំហើយតែអ្នកដតីបងប្អូនខ្ញុំដតីទៀតគាត់អត់បានរៀនទេខ្ញុំប្រាប់ត្រង់ខ្ញុំឃើញវីដេអូហើយខ្ញុំឈឺចាប់និយាយដែរដែរខ្ញុំឈឺចាប់ឈឺតែអ្នកឯងធ្វើបាបប្រជាជននេះអញបាច់គម្រាមគាត់ទេទេស្អែកឮថាឲ្យគាត់ទៅយកឧបករណ៍ឲ្យគាត់វិញទៅខ្ញុំអាចដកដៃមកវិញខ្លះហើយកុំតាមចុងកម្មចុងពីប្រជាជនកំពង់ភ្លុកឮថាឲ្យដំណឹងមកថាស្អែកឲ្យគាត់ទៅជួបដើម្បីទៅយកហ្នឹងធ្វើកិច្ចសន្យាធ្វើអីធ្វើទៅខុសលើកទី1ធ្វើកិច្ចសន្យាខុសលើកទី2ធ្វើកិច្ចសន្យាកុំតែគិតរាយកដាឡូកុំតែគិតចូលឡូចូលសៀវចូលកន្លែងការពារអាអភិរក្សក្រៅឡូហ្នឹងកុំយកលេសពេកនិយាយកណ្ដាលនិយមខ្ញុំគ្រប់ត្រូលខ្ញុំអត់ដែរនិយាយពីយើងទៅណាទេសំរងស៊ីធ្វើខុសក៏ខ្ញុំរិះគន់ដែរ ខ្ញុំអត់មានទៅគ្រប់ត្រូលថាអូនេះមកឆាំងល្អអត់ទេកន្លែងខ្លះក៏និយាយខាតដែរកន្លែងខ្លះក៏គិតនិយាយដើម្បីឲ្យមនុស្សលៀបមុខដាក់គ្នាស្អប់គ្នាដែរអត់ទេខ្ញុំអត់គ្រប់ត្រូលកន្លែងខ្លះក៏ខ្ញុំអត់គ្រប់ត្រូលដែរថ្ងៃមុនដែលរឿងសង្គ្រាមពងផ្ទុះឲ្យគិតទាវនាវឲ្យដេញតកូលនេះតកូលនោះចុះអីណាយនេះខ្ញុំដាក់តាម Facebook ពួកនឹងថាយេមិនទៅវាយណាយនេះពួកនេះគ្រប់ត្រូលខ្ញុំថាអត់ទេតែចេញមកមិនសមប្រកបខ្ញុំវាយហ្នឹងប្រទេសកំពុងតែពោះកំពុងតែប្រទេសកំពុងតែមានបញ្ហាប្រៀបដូចជាពោះកំពុងតែត្រូវការខ្វល់ហើយបើសត្វសាហាវមកប្រុងលួចពងស៊ីហើយមកកាត់ក្បាលពោះចោលមិនអស់ពឹសបាត់ទេពោះដែលអត់ក្បាលទៅប្រយុទ្ធជាមួយនឹងសត្វកែកឬក៏សត្វស្ទាំងសត្វអន្ត្រីមិនកើតអន្ត្រីឆាបកូនទៅកាត់ក្បាលពោះមិនត្រូវខុសកាលរកពេលប្រឆាំងបានដាក់ពួកអ្នកដែលគេគ្រប់ត្រូលអ្នកខាងក្រៅគេស្អប់ខ្ញុំមួយចំនួនខ្ញុំថាស្អប់ចុះតែសុំបាយណាស៊ីទេអត់បាក់ឈោទូសំងអត់បាក់ឈោគេញចាយនេះឯងប្រឆាំងប្រឆាំងមើលកលៈសៈបងអាខ្លែងអានត្រីឆ្វែលពេញលើដបូលផ្ទះប្រុងទាំងឆាបកូនហើយសុកសុកមកឲ្យកូនទៅកាត់ក្បាលពោះចោលក្បាលឪក្បាលពោះពោះពោះមានពឹសការពារកូនពោះដាច់ក្បាលមានអីការពារដើម្បីជាការពារបានបានមិនក៏ដោយក៏បានទៅព្រុសពឹសទៅរកគេដែរឆែតឆែតមិនក៏ស្កាវាខ្លាចមិនក៏កដោវាខ្លាចមិនក៏ស្ទាំងវាខ្លាចដែរអត់តែមានពឹសហ្នឹងអត់តែមានក្បាលហ្នឹងព្រុសហ្នឹងឆែតឆែតមិនក៏គ្រាន់បើដែរបើកពីទៅធំទៅនិយាយចេះនិយាយឲ្យជ្រៅតិចទៅតែសុកសុកឲ្យទៅធ្វើចឹងខ្ញុំក៏រិះគន់ដែរអត់មានទុកទេហើយអ្នកដឹកនាំមន្ត្រីអីណាយនេះចេញមកអាលេអាលើដូចឡានអាលុបលេខអីពុកឲ្យលួយស៊ីរុងពីក្រោមដល់លើអីរិះគន់តែដឹងរឿងច្បាស់រិះគន់ដែរទុកទេហើយខ្លះគេថាខ្ញុំអាយ៉ងថ្ងៃមុនគេយករូបខ្ញុំទៅកាត់តឯណាកុំខឹងពូអត់ខឹងទេនិយាយការពិតខ្ញុំនិយាយខ្លាំងខ្លាំងជាងឯងសម្ដីខ្ញុំមកវាអើយណាតាមទឹកមកប៉ាន់ហើយបំពោះតាមទឹកមកកំពុងខ្ញុំផឹកតែតែហើយខ្ញុំអត់ខឹងទេនិយាយខ្លាំងខ្លាំងចឹងដោយសារខ្ញុំនិយាយឲ្យវាមានឲ្យវាមានភាកឲ្យឲ្យអ្នកដែលស្ដាប់នឹងភាកឲ្យលោកអ្នកបំព្រឹត្តខុសនឹងភាកខ្ញុំមិននិយាយរឿងខឹងរឿងអីទេបងប្អូននិយាយរឿងឲ្យភាកឲ្យចេះភាកឲ្យចេះយល់ពីសពទុករបស់អ្នកទលេសាបឲ្យតែការពារកុំឲ្យស៊ីបចេញកុំឲ្យយ៉ាងកាលចេញកុំឲ្យមងស្រង់ចេញកុំឲ្យរូនឆក់ជៀកឆក់ដៅកុំឲ្យរូក្នុងដែនអភិរក្សគឺតែមកលបាំងលោខាងក្រៅមិនបាច់ចាំវាងទេឲ្យតែមកលបាំងលោខាងក្រៅត្រីវាមិនមែនចេះចេញមកទេហើយចំណាំត្រីវាមានលងនៅរបស់វាបងតើគិតថាទាហានអាចទុកចិត្តបានទេរឿងអភិរក្សត្រីបឹងទលេសាបសំទោខ្លាចមានគេយល់ច្រឡំគេខ្លះក៏ពិបាកដែរអ្នកខ្លះក៏ខូចបងនិយាយរឿងខូចហ្នឹងពុកលួយឆៅឆៅដែរហ្នឹងបាញ់លុយតាម ABA តាមអីវាខូចច្រើនណាស់ម៉ាស៊ីននេះលក់ចេញសាច់មករៀបជ្រេឡើងវិញរាប់ដើរអត់ដើរអត់ដើរតែខូចច្រើនរាប់ទៅអីនេះដាក់ទៅវិញទៅវាដើរទៅវិញខូចខូចដាស់ច្រើនបាទសិននេះអត់អីខ្មៅនេះអត់អីតែវាដិតទឹកថ្នាំអត់បានសេរីឡើយដល់ម៉ោងឡាយណាត់មហាជនចឹងរឿងខ្លះខ្ញុំមិនដឹងធ្វើម៉េចដើម្បីជួយប្រជាជនបានទេជួយប្រជាពលរដ្ឋនៅទន្លេសាបបានទេមានតែ Facebook ហ្នឹងឯងហើយបើថាខ្ញុំ live Facebook ខ្ញុំនិយាយ Facebook ទៅថាខ្ញុំនេះវាបំពេញថាខ្ញុំនេះវាបំពុលថាខ្ញុំនេះវាយកមុខហ្នឹងខ្ញុំបានអីជួយអ្នកទន្លេនឹងទៅពឹងអ្នកណាទៅពឹងសារព័ត៌មានណាហ៊ាននិយាយបែបហ្នឹងបងកក់លោកកក់ឯងខ្ញុំមានថាទេនៅឆ្ងាយខ្ញុំមិនដែលឃើញតែការពារដល់អស់ហ្នឹងឲ្យបានទៅមកអាសទូចបិទផ្លែចោលធ្លាក់ទៅទឹកវាក៏ដែរមិនស៊ីគ្រប់ផ្លែទេអាមងវាមិនដែលជាប់គ្រប់ឡាដែរអាប្រជុំក៏វាមិនដែលអូសមួយថ្ងៃបានមួយតោនដែរដល់ច្រើនមួយថ្ងៃ20 30គីឡូម្នាក់40គីឡូម្នាក់អូពោះល្ងាចអាយះជើងអាយះដៃវាមិនដែលអូសបានប្រហែលទៀតទេបន្តិចទឹកឡើងលិចកកបានអាណាអូសកើតទឹកតែត្រឹមនេះចាប់ដើមយ៉ាប់ហើយតែត្រឹមដើមទ្រូងចាប់ដើមពិបាកហើយពិបាកអូគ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 ូហ្នឹងហើយបើទឹកត្រឹមចកេះឬក៏លើចកេះបន្តិចអានោះគាត់ពេញកម្លាំងហើយអូស្រួលហើយហើយបើរឹងដូចសប្តាហ៍ថ្ងៃក៏អូស្រួលដែរអញ្ចឹងណាអានេះទឹករាក់ដូចសប្តាហ៍ថ្ងៃអូស្រួលដែរតែវាក្តៅពេលទៅនេះចង់ងប់រួមបានបានលុយមកចិញ្ចឹមជីវិតនោះហើយខុសរហូតចាប់មកចាប់អាមងក៏ខុសអាប្រយងក៏ខុសអាស្អីក៏ខុសចឹងខ្ញុំអត់មានអីទេខ្ញុំគ្រាន់តែប្រែផ្ដាំទៅលោកអ្នកអនុវត្តច្បាប់សូមជួយមើលប្រជាជនផងរបរខ្លះអាចលួសលៃឲ្យមានរស់បានក៏ឲ្យរស់ទៅវាគ្មានទៅ អើអូនអស់ក្រដាសហ្នឹងសុកជាដាក់ក្រដាសជិនលើជិនក្រោមមកដាក់ដាក់ផ្លែយកក្រដាសម៉ាស៊ីនខ្មៅដាក់ក្រដាសម៉ាស៊ីនខ្មៅអស់លុះលេងមកទៅគ្នារស់មកទៅមិនដល់គ្រប់ត្រូលរបស់ទេប៉ុន្តែពេលខ្លះរបស់ខ្លះមើលទៅសិក្សាទៅវាមិនទេហើយអនុវត្តច្បាប់ទៅហើយឮថាច្បាប់ចេញហើយក៏ប្រកាសទៀតពេលណាបានប្រកាសនិយាយជនដាច់បាយអីបើអង្គុយចាំច្បាប់អត់ប្រកាសហ្នឹងបានអីស៊ីពេលខ្លះវាអញ្ចឹងបងប្អូនខ្ញុំនិយាយខ្លះចុះណាអានេះវាមិនព្រមឲ្យនេះវាអីថា print request print request ពេល request ទៅដើរហ្នឹងចាំលុបស្លឹកថាថ្មីថ្ងៃណាខាងសាំងកក្កដាចេស្តាលោកពូធ្វើបានល្អណាស់គ្មានអ្វីដែលយល់ចិត្តដូចអ្នកទន្លេគ្នាយើងទេអរគុណច្រើនកូនអ្នកទន្លេអរគុណអ្នកនេសាទ អ្នកទេមកក៏គាត់ទេមិនដឹងថាគាត់មានរឿងអីបានគាត់ទេអត់ដឹងថាយើងឡាយសូមចុចទៅគាត់បន្តិចអត់ដឹងថាយើងរវល់ 他们这这个，来三来这个，都知道，俺们的大。 ហើយជាគាត់មានរឿងអីទៀតហើយគេចាប់ទៀតឲ្យដឹងចាប់បានតែវិជាខ្លួនឥឡូវវារឿងវាច្រើនណាស់អ្នករីកងងឲ្យចាប់ទៀតឲ្យដឹងបានទេមកលោកនិយាយក្នុង live ហ្មងតែមានរឿងអីដោយសារជាប់អាលេខ97ជាប់ live ហើយគាត់តាក់ទេមករហូតអូនចាប់បងតែភ្លឿនតែបងប្អូនដូចជាខ្ញុំអត់មានប្រធានបទអីទៀតទេគាត់តែខ្ញុំនិយាយតែខ្ញុំនិយាយតែពីរឿងប្រធានបទដែលត្រូវបានគេបំពេញហ្នឹងអស់លុយចង់មិនដឹងគាត់មានរឿងអីចុចមករហូតហើយខ្ញុំមិនទាន់បានតិចទៅវិញផងចឹងអរគុណបងប្អូនខ្ញុំបានបកស្រាយទី1គឺមន្ត្រីខ្ញុំមិនបង្ហាញឈ្មោះទេតែខ្ញុំគ្រាន់តែខ្ញុំមានសម្លេងមានឯកសារខ្លះដែលអាចនិយាយគ្នាបានទៀតហើយកុំគំរាមខ្ញុំខ្ញុំអត់ខ្លាចទេខ្ញុំអត់ខ្លាចទេហើយខ្ញុំមិនទៅចង់បានស្អី credit ស្អីឆ្លងទលេឆ្លងខែទេជាជននៅទលេសាបលំបាកណាស់កែទៅមន្ត្រីមិនល្អណាដឹកនាំឬក៏ការគ្រប់គ្រងទលេសាបអីហ្នឹងដូរចេញទៅគាត់ទៅនៅព្រំដែនគាត់ទៅមើលលេនឋានមើលអីហ្នឹងទៅកាយធំសាក់ធំដែរខ្ញុំគោរពគាត់ដែរតែពេលខ្លះគាត់វាហួសហេតុជាជននៅទលេត្អូញយូរៗទៅខូចដល់គេអ្នកល្អខូចដល់គេអ្នកតស៊ូហើយមួយទៀតមិនបាច់ចាំទៅយកលក្ខខណ្ឌដែលខ្ញុំលុបវីដេអូបានទេខ្ញុំថែមមួយទៀតខ្ញុំថែមវីដេអូនឹងមួយឲ្យទៀតហើយចាំខ្ញុំបើថានៅតែនិយាយលក្ខខណ្ឌអញ្ចឹងទៀតកុំខ្លាចវីដេអូពេលធ្វើមិនខ្លាចមិនខ្លាចពេលធ្វើខុសមិនកុំខ្លាចដល់ពេលនេះក៏ខ្លាចអញ្ចឹងណាចឹងខ្ញុំអត់មានអីទេបងប្អូនអស់ប៉ុណ្្នឹងឯងហើយតាមទៅផងថាលោកខ្ញុំអត់ចេញឈ្មោះលោកទេឈ្មោះអីនៅណាអីខ្ញុំអត់និយាយទេទូនទីអីអង្គភាពអីខ្ញុំអត់និយាយទេប្រជាជនលោកដឹងប៉ុន្តែខ្ញុំអត់និយាយទេហើយលោកដឹងខ្ញុំតែចាំថាជីវិតអ្នកតលេលំបាកកុំរឹបជឿនគ្នាពេកកុំពុកលួយពេកកម្ពុជាមានពិតមែនកុំអាងសាក់អាងផ្កាយហ្នឹងគឺបាបគ្នាអាណិតអ្នកតលេផងខ្ញុំមានតែប៉ុណ្្នឹងបងប្អូនដោយសារយប់ជ្រៅដែរហើយម៉ោង8ជាងឡាយម៉ោងកន្លះហើយអញ្ចឹងក៏សូមអរគុណដល់បងប្អូនហើយសង្ឃឹមថាបងប្អូននឹងបន្តតាមដានមើលតែខ្ញុំទៅជាយ៉ាងណាហើយជាមួយគេធ្វើអីទៀតបងប្អូននឹងច្រើនណាស់ខ្ញុំអត់ចង់បិទ live ប៉ុន្តែធ្វើម៉េចខ្ញុំចាំមើលខ្ញុំចង់ឆ្លើយតបជាមួយនឹងអ្នកដែល call មកនេះដែល call មកច្រើនដងមែនទែនអញ្ចឹងមិនដឹងគាត់មានរឿងអីទេព្រោះគាត់ទៅនេសាទនៅទន្លេខ្ញុំខ្លាចគាត់មានបញ្ហាជាជនខ្ញុំណាជារបស់ខ្ញុំគឺគាត់ទេមកច្រើនហើយខ្ញុំទេលេខ12ឆ្លងទៅអត់ចូលអញ្ចឹងមិនមែនខ្ញុំអមតៈទេមិនមែនខ្ញុំអឺជីវិតថ្មដាច់ជីវិតនោះវានេះទេខ្ញុំក៏ខ្លាចដែរងាប់ណាស់ខ្លាចគេគុំគេសម្លាប់កុំខ្លាំងជាមួយការពិតស្រួលមិនស្រួលអស់សាក់អស់ទៅគ្រាន់អញ្ចឹងពួកខ្ញុំមិនចង់ឲ្យគាត់ទៅណាចង់ឲ្យគាត់នៅ កុម្មុយនីសច្បាប់អនុវត្តដោយប៉ុលពតចឹងអរគុណច្រើនបងប្អូនដល់ពេលវេលាខ្ញុំសូមសម្រាប់ប៉ុណ្ណេះសិនដោយសារតែទូរស័ព្ទដែលខ្ញុំកំពុងតែ live នេះ010 097ហើយឃើញមានលេខ097ច្រើនផ្សាយមែនទែនចុចចូលមកហើយខ្ញុំចង់ឆ្លើយតបថាតើមានរឿងអីចឹងសូមអរគុណហើយមានរឿងអីខ្ញុំ update បន្ថែមហើយចាំមើលខ្ញុំមានពេលមានរឿងអីថ្មីខ្ញុំនឹងធ្វើការផ្សាយបន្តអញ្ចឹងពេលនេះខ្ញុំសូមអរគុណសូមជម្រាបលាសូម bye bye សិនឃើញបងប្អូននៅមើលច្រើនណាអញ្ចឹងអត់ទេខ្ញុំសូមដោះស្រាយរឿងសិនប្រហែលជាមានរឿងអីមួយដែលខ្ញុំនេះអរគុណច្រើនពីបានពូកើតបានទៅវិញនៅស្អែកគេឲ្យកៅទៅយោស្អែកតែមិនដឹងអ្វីចាំមើលអរគុណច្រើន bye bye ខ្ញុំសូមទទួលដោះស្រាយរឿងសិនឃើញតទេមកច្រើនលេខ។